រឿនបងញោមប្រុសស្រីគ្រប់គ្នាដែលកំពុងចូលរួមមើលសុខសប្បាយអត់ញោមមែនទេរឿនបងញោមបងគ្នាញោមដែលចូលរួមមើលម្សិលមិញញោមដែលសួរឲ្យអាត្មាតើបានឆ្លើយឲ្យញោមអាចយកសំណួរពីម្សិលហ្នឹងមកសួរម្ដងទៀតសួរថ្ងៃនេះអាត្មានឹងឆ្លើយឲ្យពីម្សិលមិញវាអត់បានឆ្លើយដោយសារចង់មកសំណួររបស់ញោមខ្លះអញ្ចឹងញោមសួរថាថ្មីបានញោមអាត្មានឹងនិយាយរឿងខ្លះឲ្យញោមបានស្ដាប់ខាងដើមឲ្យញោមបោះខមមិនសួរទៅអាត្មាចង់និយាយអំពីពុទ្ធបំណងរបស់ព្រះពុទ្ធហើយញោមបានស្ដាប់បន្តិចហើយមកប្រៀបធៀបជាមួយនឹងបំណងរបស់មនុស្សយើងនៅក្នុងពេលឥឡូវញោមអាចសួរបានដូចលោកម្ចាស់ដូចកូននេះអាចសួរបាន52សំណួរឯងក្រៅពីនឹងសួរទាំងអស់សួរបាន52សំណួរឯងនោទី1គឺសំណួរដែលអត់មានចម្លើយសួរអំពីចក្រវាសួរពីរឿងថាផែនដីណាគេកើតមុនអីចឹងណាសំណួរអត់ចម្លើយអីចឹងថ្ងៃណាទៅបានអស់សត្វលោកអីចឹងសំណួរអត់ចម្លើយអានឹងសួរម្បានទេដល់ពេលសំណួរទី2គឺសំណួរដែលខ្ញុំកណាអាត្មាចង់ឆ្លើយអានឹងគឺឲ្យសួរឲ្យក្រៅវិញនោះសួរបានបើឃើញថាមានប្រយោជន៍អីចឹងអាចជាប្រយោជន៍ដល់អ្នកស្ដាប់ខ្ញុំកណានឆ្លើយឲ្យចង់និយាយញោមបានយល់ពីពុទ្ធបំណងតែពុទ្ធបំណងពុទ្ធបំណងចង់និយាយថាការបងទុកការបោះក្តីរំពឹងទុកការថិតឋានចិត្តទុកការរំពឹងផលទុករបស់ព្រះពុទ្ធហ្នឹងតាំងអំពីចាប់ដើមមានចិត្តចង់ជួយគេមកបំណងរបស់ព្រះពុទ្ធមាន2យ៉ាងទី1ព្រះអង្គចង់ដល់នៅសពញ្ញុតញ្ញានសពញ្ញុតញ្ញានបំណងទី1ដល់ពេលបំណងទី2គឺចង់ឲ្យសត្វលោកទាំងឡាយនឹងបានដឹងនៅអ្វីដែលព្រះអង្គបានដល់ហើយព្រះអង្គបានដឹងហើយបំណងរបស់ព្រះពុទ្ធមានតែ2ហ្នឹងឯងអាត្មានិយាយភាសាទៀតតាំងអំពីព្រះពុទ្ធចាប់ដើមតាំងចិត្តថាអញត្រូវសន្សំបារមីដើម្បីជួយសត្វលោកឲ្យបានក្លាយជាព្រះពុទ្ធដើម្បីជួយសត្វលោកបំណងរបស់ព្រះអង្គមានតែ2ឯងទី1គឺឲ្យបានដល់នៅភាពជាព្រះពុទ្ធសពញ្ញុតញ្ញានឬគេហៅថាពោធិវិសាបាលីពាក្យថាពោធិខ្ញុំដែរលើនេះដូចពាក្យថាដើមពោអញ្ចឹងណាពាក្យថាដើមពោហ្នឹងវាចេញពីពាក្យថាពោធិញ្ញានហ្នឹងឯងដើមដែលព្រះពុទ្ធត្រាស់ណាព្រះពុទ្ធត្រាស់នៅពីក្រោមដើមឈើតាមពិតដើមនឹងមិនមែនឈ្មោះដើមពោទេឈ្មោះដើមវាភាសាបាលីគេហៅថាអសត្ថព្រឹកអសត្ថៈបើមិនដឹងខ្មែរយើងនឹងហៅថាម៉េចព្រោះអត់មានឈ្មោះផងហៅដើមពោស្រេចតែហ្មងបានភាសាបាលីអាដើមឈើដែលព្រះពុទ្ធត្រាស់ពីក្រោមនឹងស្លឹកដូចបេះដូងរាងដូចបេះដូងនឹងភាសាបាលីគេហៅអសត្ថៈបានដល់ពេលព្រះពុទ្ធបានសពញ្ញុតញ្ញាណបាននៅពោធិកន្លែងនោះដើមឈើនោះក៏ហៅថាពោធិអញ្ចឹងទៅដើមពោអញ្ចឹងមកខ្ញុំស្ដាប់បានណាមិនថាព្រះពុទ្ធត្រាស់ក្រោមណាមអីក៏ដោយ
ចាប់តាំងពីប្រពុតបានត្រាស់ទៅដើមហ្នឹងគេហៅថាដើមពោធិ៍មកប្រពុតអង្គខ្លះត្រាស់ក្រោមដើមជ្រៃប្រពុតអង្គខ្លះត្រាស់ក្រោមដើមឈើទាលអញ្ចឹងណាបណ្ដាំទាំងអស់ហ្នឹងត្រូវបានហៅថាដើមពោធិ៍តែមួយពូពាក្យថាពោធិ៍ហ្នឹងភាសាបាលីហ្នឹងប្រែថាជាគ្រឿងដឹងឬថាជាធម៌ដែលគេត្រូវដឹងឬពោធិ៍នឹងប្រែថាបញ្ញាក៏បានដែរសំដៅយកបញ្ញុសัพបញ្ញុតញ្ញានរបស់ព្រះគេក៏ហៅដើមពោដើមពោចឹងមកបានឈ្មោះរបស់វាផ្សេងផ្សេងគ្នាប្រពន្ធត្រាស់ក្រោមដើមនេះដើមនោះសង្កថាដើមថ្នោតពោតមានដើមថ្នោតដើមអីវាលែងទៅធានវុធីមួយទេអានឹងត្រាស់ក្រោមឆាត់រួតក្រៅវានឹងប្រពន្ធត្រាស់ក្រោមដើមឈើទាំងអស់ដើមឈើទាំងអស់នឹងត្រូវបានហៅថាពោធិ៍ពោធិ៍បំណងរបស់ប្រពន្ធមានតែ2ទេទី1គឺការបាននៅសัพញុតញ្ញាណនឹង1ទី2គឺការជួយសត្វលោកឲ្យបានឲ្យបានពលត្រូវនៅអ្វីដែលព្រះអង្គបានពលនឹងហើយបំណងរបស់ព្រះខ្ញុំចាប់តាំងអំពីព្រះអង្គមានពុទ្ធបំណងនឹងហើយនឹងសំបារមីដើម្បីជួយគេមកនឹងប្រើរយៈពេលយូរអង្វែងប៉ុន្តែការថិតឋានចិត្តដែលវាធ្លាប់មានអំពីខាងដើមមិនបានចោលទេបើទោះជាប្រពន្ធកើតជាអីក៏ដោយវាហាក់ដូចជាដាស់តឿនព្រះឲ្យដឹងខ្លួនថាខ្លួនឯងត្រូវធ្វើអីចឹងណាវារបៀបដូចឧធរថាអាត្មាឧធរជាឧធរថាដូចញោមតាំងចិត្តថាស្អែកត្រូវតដើរលេងដល់ពេលអញ្ចឹងអាអាយុបហ្នឹងមុននឹងដេកក៏នឹកឃើញអាដេកកំពុងតែដេកហ្នឹងភ្ញាក់ខ្លួនដឹងខ្លួនឡើងនឹកឃើញដល់ពេលព្រឹកឡើងគាត់បើកភ្នែកមកដល់ឃើញទៀតមកព្រោះចាត់ប៉ងទៅដើម្បីដើរលេងក្នុងថ្ងៃស្អែកហ្នឹងវាខ្លាំងខ្លាដូចថាវាមានស្អីមួយដែលយើងត្រូវសบายក្នុងថ្ងៃនោះហ្នឹងដល់ពេលហ្នឹងវាចិត្តទៅទឿនអាការដេកដើរឈោមគួយរបស់ខ្លួនឯងហ្នឹងសង្កថា24ម៉ោងដល់ឃើញតែរឿងហ្នឹងដូចគ្នាពេលដែលប្រពន្ធបានប៉ងដើម្បីជួយសัตว์អញ្ចឹងបើទោះជាជាតិខ្លះប្រពន្ធកើតជាគោក្របីឆ្កែឆ្មាក៏ដោយគឺថាអារឿងហ្នឹងសង្កថាអាចនិយាយបានថាមិនភ្លេចទេនៅខ្ជាប់ទៅជាមួយលោកអញ្ចឹងបានជាចំណើខ្លះប្រពន្ធកើតជាសត្វសោះណាក៏នៅតែនឹករលឹកថាអញត្រូវត្រូវបំពេញនៅទៀនបំពេញនៅសិលបំពេញនៅបារមីដើម្បីឲ្យបាននៅភាពជាប្រពន្ធបើទោះជាកំណើតរបស់ខ្លួនទៅជាសត្វហ្នឹងហើយនៅឆ្លៀតធ្វើល្អបានទៀតនៅបំពេញកុសលបានទៀតហើយមិនភ្លេចបំណងរបស់ខ្លួនទេព្រោះអាការសំចិត្តនឹងវាច្រើនវាខ្លាំងខ្លាវាធំធេងហើយម្យ៉ាងទៅវាច្រើនដងដូចថាញោមដាក់ចិត្តថាមួយខែទៀតទៅដើរលេងនៅណាអញ្ចឹងទៅវាដាក់គិតថាសុវាយខ្លាំងពេកអញ្ចឹងចង់ខ្លាំងពេកទៅថ្ងៃហ្នឹងក៏នឹកឃើញស្អែកក៏នឹកឃើញខាន់ស្អែកក៏នឹកឃើញលោកដល់តែមែនតែ24ម៉ោងនឹកឃើញតរោតិចតិចនឹកឃើញនឹកឃើញតែវាអញ្ចឹងប្រពន្ធបើទោះជាខាត់ជាអីក៏ដោយញោមប្រពន្ធមិនសូវវិញទេគឺមិនចោលគោដៅរបស់ខ្លួននៅតែគួរចិត្តថាអញត្រូវតែអញ្ចឹងអញត្រូវតែអញ្ចឹងទៅលោកដល់ពេលព្រះអង្គស្ទម្រួចគោដៅទៅអញ្ចឹងជីវិតរបស់ព្រះគឺថាមិនសូវធ្ងន់ទេរស់នៅស្រាលគេមិនសូវជាជាប់ជំពាក់កពេកកប៉ុកនៅក្នុងភាពជាមនុស្សភាពជាទេវតាប្រមាណទេបើទោះជាព្រះអង្គកើតអីក៏ដោយដូចថាមកល្មើអញ្ចឹងវាដូចយើងចូលជ្រោកក្រោមដើមឈើអញ្ចឹងយើងត្រូវដើរតំណក់ទេដល់ពេលអញ្ចឹងការចូលជ្រោកក្រោមដើមឈើមួយម៉ោងពីរម៉ោងវាដូចថាយើងស្អុះស្អាប់អីងូតទឹកអីអញ្ចឹងទៅមកចូលខ្លួនអញ្ចឹងមកទឹកសម្រាប់ពុតដៃពុតជើងតាមតិច
អត់មានដាក់ចិត្តថានៅកន្លែងហ្នឹងទៅទៀតហើយប្រពន្ធរស់នៅមួយជីវិតរបស់ព្រះអង្គបើទោះជាកើតអីក៏ដោយគឺមិនទៅជាចេះជាប់ទំពាក់អីនឹងគេទេដោយសារឯងដោយសារសម្រួលទឹកដាក់ទៅទៅនោះអញ្ចឹងណាដែលវាខុសពីយើងយើងទៅកន្លែងណាតោងកន្លែងហ្នឹងយកមកជាប់ទៅទៅនឹងបងខ្ញុំឃើញក្តីប្រាថ្នារបស់មនុស្សសពថ្ងៃដែលវាកើតឡើងពេញទឹកពេញដីលោដល់អ្នកខ្លះប្រាថ្នាខ្លាំងពេកទៅសឹងហើយនិយាយបានថាផែនដីរបស់គាត់អញ្ចឹងគាត់ធ្វើទុកចិត្តថារបស់អញហ្មងប្រទេសកម្ពុជាជាសម្បត្តិរបស់អញអញ្ចឹងហ្មងអារម្មណ៍របស់ពួកគាត់ដល់ប៉ុណ្ណឹងខ្លះពេកថាវានៅតែហ្នឹងហ្មងទៅណាមិនរួចដល់ពេលអញ្ចឹងការរស់នៅរបស់ពួកគាត់និយាយពីសំពីងសំពងរញ៉េរញ៉ៃទឹះគេធ្វើឯងថាពិបាកមែនតើគ្រាន់តែចេញដើរហើរតែនេះតែនោះគាត់លំបាកគេពេញទឹកពេញដីអញ្ចឹងជួនកាលទៅព្រោះតែរឿងបាយទឹកមួយចានដែលខ្លួនឯងប្រាថ្នាស៊ីហ្នឹងមុននឹងបានលុយមកដើម្បីស៊ីបាយទីទឹកហ្នឹងអូនិយាយពីក្តៅក្រហាយគេក្រសំលៀករបស់ពាក់របស់គាត់មកឈុតមកឈុតដែលរួមកាយរបស់គាត់ហ្នឹងណារាប់ពាន់ដុល្លារម៉ឺនដុល្លារហ្នឹងហើយទៅរកគាត់បានហ្នឹងដូចចិត្តហ្នឹងមិនដឹងគេគាត់ទៅធ្វើអីខ្លះក្រាន់តែក្រេដេកមួយមនុស្សប្របែងប្រហែលជា2ហាត់កន្លែងគាត់ដេកខ្លួនប្រហែលជាប្របែង2ហាត់ហើយគាត់ខំទៅធ្វើបាបកម្មឲ្យគេនឹងយំយែកគឺថាវាជាការជាប់ពាក់ខ្លាំងដាក់ចិត្តនៅក្នុងទីនឹងខ្លាំងវាអត់មិនដូចប្រពន្ធថាអញត្រូវទៅនោះទៀតណាអត់ទេប្រសាមពុតអត់យ៉ាងហ្នឹងបើទោះបីជាការជាស្ដេចការជាមន្ត្រីការជាក្រាបប្តីការជាព្រាមរហូតដល់ការជាស្ដេចទេវតាប៉ុន្តែអាការរលឹកថាអញត្រូវទៅដើម្បីជួយសត្វលោកអញត្រូវទៅដើម្បីជួយសត្វលោកអញត្រូវធ្វើរឿងឲ្យបាននូវសពញ្ញុតញ្ញាណអញត្រូវតែយកធម្មទេសនានឹងទៅបញ្យលដល់សត្វលោកវាមកក្នុងគូក្បាលរបស់ព្រះអង្គរហូតដល់ពេលយ៉ាងការរស់នៅរបស់ព្រះពុទ្ធគឺថាមិនសូវកិច្ចកំចម្ពាក់នៅក្នុងត្រៃភពប្រមាណទេគឺថាមករស់មកធូណាឆក់កដៀតបញ្ញាបញ្ញាសម្រួចទៅក្នុងទិដៅតែមួយដែលពិសេសវាយើងរស់នៅសប្ដងថ្ងៃដល់ទិដៅទៅណាគេសប្ដងថ្ងៃអ្នកខ្លះមិនដឹងថាខ្លួនឯងឬដាក់រស់ដើម្បីទៅណាទេដឹងត្រឹមថាព្រឹកឡើងទៅធ្វើអីទៅធ្វើការចុះថ្ងៃឡើងត្រូវចូលផ្ទះចូលល្ងាចឡើងធ្វើអីវិញល្ងាចឡើងក៏ស៊ីបាយជក់ជុំគ្រួសារមើលទូរទស្សន៍វិទ្យុស្ដាប់វិទ្យុមើលទូរស័ព្ទសារអីតិចតួចដេកទៀតហើយស្អែកឡើងទៅណាទៀតតែដល់ធ្វើការទៀតដល់ថ្ងៃបើប្រាក់ខែគឺប៉ុណ្ណឹងដល់ពេលចាស់ទៅបើយើងចាស់ទៅសង្ឃឹមថាសល់លុយខ្លះទុកមើលខ្លួនឯងពេលឈឺខ្លាច់កូនមើលអីប៉ុណ្ណឹងតែប៉ុណ្ណឹងឯងមនុស្សដូចថាវាមិនបានសម្រួលទឹកដៅថាខ្លួនឯងទៅធ្វើស្អីហើយត្រូវតម្រង់ជីវិតរបស់ខ្លួនណាបីនោះវាទៅមានតែមនុស្សច្រើនថាបានមួយថ្ងៃរស់មួយថ្ងៃអញ្ចឹងណាមិនដឹងទៅណាប្រកបទេសម្ងៃនេះទាំងយើងទាំងគេនឹងទៅណាទេផងបញ្ចេញនេះយកទឹកក្តីធ្វើបាបគេយំស្រែកអញ្ចឹងមិនដឹងយកទៅណាគឺពិបាកអញ្ចឹងណាអាត្មានិយាយនេះចង់និយាយឲ្យញោមបានស្ដាប់ចេះការនិយាយរៀបរាប់ហ្នឹងចង់និយាយថាប្រសាមពុទ្ធបើទោះជាព្រះអង្គបានត្រាស់ដឹងហើយនិយាយពីពេលត្រាស់ដឹងណាបាននៅសពញ្ញុតញ្ញាណតាមអ្វីដែលព្រះអង្គពងទុកហើយក៏ដោយរាល់កិច្ចការដែលប្រសាមពុទ្ធជួយសត្វលោកដោយការសំដែងធម្មទេសនាគឺព្រះអង្គរំពឹងផលដូចនេះគ្មានណាមួយដែលធ្វើការលើលោកនឹងមិនរំពឹងផលទេប៉ុន្តែការរំពឹងផលនឹងរំពឹងផ្សេងគ្នាព្រះសម្ពុទ្ធព្រះអង្គរំពឹងផលការងារប៉ុន្តែមិនមែនរំពឹងប្រយោជន៍ដើម្បីខ្លួនព្រះអង្គទេគ្រាន់ថាព្រះអង្គរំពឹងថាការងារនឹងត្រូវតែបានបែបនេះបែបនោះកុំថាឡើយយើងជាមនុស្សសាមញ្ញប្រជាជនធម្មតាសម្បិបុគ្គលដូចជាព្រះក៏ព្រះអង្គនឹងមានក្តីរំពឹងផលដែរប៉ុន្តែការរំពឹងផលនឹងការរំពឹងផលការងារ
ពេលដែលព្រះអង្គរៀបចំថាត្រូវពង្រីកសាសនាយ៉ាងម៉េចពយល់សត្វលោកយ៉ាងម៉េចព្រះអង្គតែរំពឹងរហូតតើធ្វើយ៉ាងម៉េចទៅបរិស័ទបានចេះដឹងតើធ្វើយ៉ាងម៉េចទៅមានអ្នកពលត្រូវរយសច្ចៈ4ហើយមេរៀនរបស់ព្រះអង្គនឹងផ្សព្វផ្សាយទៅដល់ទេវតាមេព្រំគឺព្រះអង្គរំពឹងយ៉ាងហោចរំពឹងផលការងារប៉ុន្តែមិនមែនរំពឹងប្រយោជន៍ពីការងារនឹងដើម្បីខ្លួននេះដែលវាខុសពីយើងយើងរំពឹងផលការងារផងខ្លះណារំពឹងប្រយោជន៍ដែលបានពីផលការងារហ្នឹងគឺដើម្បីខ្លួនឯងផងខុសគ្នាប៉ុន្តែសម្រាប់ព្រះសម្ពុទ្ធនិងបុគ្គលអស្ចារ្យខ្លះក្នុងលោកពួកគេរំពឹងតែផលការងារទេសូមឲ្យការងារបានយ៉ាងនេះយ៉ាងនេះសមដោយបំណងរបស់ខ្លួនគ្មានណាមួយដែលធ្វើការមិនរំពឹងផលការងារទេគ្មានទេលើលោកហ្នឹងគឺសត្វតែមានបំណងទាំងអស់អូថោដល់ញោមចាស់ឥឡូវយើងកុំនិយាយប្រពន្ធនិយាយបើកវងកញ្ចក់និយាយពីញោមប្រុសស្រីបន្តិចពេលដែលញោមចាំកូនញោមខំបង្រៀនវាទូមានវាឲ្យលុយឲ្យកាក់រុញវាទៅកាន់សាលាណាបើទោះជាញោមមិនប្រាថ្នាថាតទៅកូនអញនឹងបានទីទីពឹងចាំអញវិញលើកបាយបច្ចុកទឹកច្បាច់ដៃច្បាច់ជើងពេលចាស់ទៅបើទោះជាញោមមិនរំពឹងការបានមកវិញដើម្បីខ្លួនហើយទោះជាយ៉ាងណាក៏យល់រពឹងថាកូនអញត្រូវបានបែបនេះសូមឲ្យវាយ៉ាងនេះយ៉ាងនេះឲ្យវាសុខសានត្រានបែបនេះគ្មានម៉ែឪណាមួយដែលធ្វើការលះបង់ដើម្បីកូនឲ្យមិនរំពឹងផលនៃការងារទេតែតែរពឹងឲ្យកូនរបស់ខ្លួនយ៉ាងនេះយ៉ាងនេះអាហ្នឹងចិត្តរបស់បុត្រជនខ្ញុំប្រពន្ធក៏អញ្ចឹងដែរបងគ្មានការប្រាថ្នាថាត្រូវបានស្អីពីសត្វលោកទេរាល់ការជួយរបស់ព្រះណាប៉ុន្តែព្រះអង្គតែរំពឹងថាសូមឲ្យសត្វលោកដែលព្រះអង្គជួយនឹងវាទៅជាយ៉ាងនេះបានពន្លឺបានភ្លឺស្វាងបែបនេះគឺព្រះអង្គតែមានធរនឹងក្នុងចិត្តអញ្ចឹងបានជាក្តីប្រឹងប្រែងនឹងវាចេះតែមានទៅរហូតណាវាមិនមែនអត់ទេអ្វីដែលអាត្មានិយាយហ្នឹងកុំឲ្យញោមយល់ច្រឡំថាបើមើលត្រួសទៅរៀបមើលខ្សែជីវិតរបស់ព្រះកាលនៅជាពោទសត្វរហូតដល់ត្រាស់ដឹងមើលទៅពុទ្ធដូចជាមានតណ្ហាដូចជាមានក្តីប្រាថ្នាដូចតែអញដែរមិញដឹងនេះហើយក៏ដាក់ការយល់ថាមនុស្សត្រូវមានក្តីប្រាថ្នាទៅសិនប្រាថ្នាតណ្ហាដល់កម្រិតមួយគឺអស់តណ្ហាមិនអញ្ចឹងទេណាតណ្ហាកាលណាតាមសមទៅវាដល់កម្រិតមួយអស់តណ្ហាទេវាដល់កម្រិតមួយគឺកពុកធំមកខ្ញុំយល់អ្វីពីដែលអាត្មានិយាយដែរដែលអាត្មានិយាយនឹងមានបុគ្គលពួកខ្លះក៏គិតថាបើមើលអំពីខ្សែជីវិតរបស់ព្រះចាប់អំពីព្រះអង្គសំបារមីទៅអតីតជាតិណារហូតដល់ថ្ងៃត្រាស់ដឹងបានទៅជាពុទ្ធបានទៅជាសពញ្ញូសំដោយបំណងមើលទៅដូចជាមានក្តីប្រាថ្នាដូចជាមានតណ្ហាទៅក្នុងហ្នឹងអ្នកខ្លះគាត់មើលអញ្ចឹងទៅគាត់គិតអញ្ចឹងដល់ពេលគាត់គិតអញ្ចឹងគាត់បានយកការយល់របស់គាត់ហ្នឹងមកដាក់ខ្លួនឯងប្រាប់ខ្លួនឯងបង្រៀនខ្លួនឯងថាធម្មតាមនុស្សត្រូវមានតណ្ហាទៅយ៉ាងហើយដបងដៃតណ្ហាដល់កម្រិតមួយគឺអស់តណ្ហាគាត់យល់ថាអញ្ចឹងហើយយល់ថាព្រះផែជាអញ្ចឹងដែរពេលដែលព្រះអង្គកាន់មិនទាន់បានតែដឹងព្រះអង្គតែងសូមឲ្យបាននៅសពញ្ញុតញ្ញានសូមឲ្យបានជាស្អីអញ្ចឹងគាត់ស្មានថានោះជាតួតណ្ហាហើយខ្លួនគាត់ក៏របៀបអញ្ចឹងដែរតែប៉ិតមែនទេខ្ញុំអ្វីដែលអាត្មាកំពុងថានិយាយពីបំណងរបស់ព្រះពីយ៉ាងញោមបានស្ដាប់ហ្នឹងមិនមែនជាតួតណ្ហាទេគេហៅថាកុសលឆន្ទៈដែលរុញច្រានដោយសេចក្តីករណាចំពោះសត្វលោកប្រសិនបើប្រពុតមិនបានជាភាពជាប្រសិនបើព្រះអង្គមិនបានភាពជាប្រពុតតើព្រះអង្គនឹងយកអ្វីទៅជួយសត្វលោក
ដល់ពេលយ៉ាងបុគ្គលដែលត្រូវជួយគេនឹងដឹងខ្លួនច្បាស់ថាខ្លួនឯងគួរតែដល់កម្រិតណាមួយដែលវាមានសមត្ថភាពខ្ពស់បំផុតទៅបាជួយគេបានណាដល់ពេលយ៉ាងការបោះចិត្តទៅក្នុងទីហ្នឹងគេហៅថាកុសលឆន្ទៈទេរបៀបដូចថាញោមជាព្រឹទ្ធាចារ្យម្នាក់ជាចាស់ទុំម្នាក់ហើយនៅក្នុងភូមិរបស់ញោមនោះគឺអ្នកស្រុកទាំងប្រមាណហ្នឹងកើតរោគរាករោគកើតអាសន្នរោគទាំងអស់មានតែខ្លួនឯងម្នាក់ទេដែលមិនកើតរោគហ្នឹងហើយបានដឹងថានៅលើកំពូលភ្នំហ្នឹងវាមានថ្នាំវាមានឱសថដែលថ្នាំហ្នឹងបើយកបោនឹងអាចព្យាបាលអ្នកស្រុកបានទាំងអស់ឲ្យជាសះស្បើយទៅទាំងអស់ដល់ពេលអញ្ចឹងដាក់ចិត្តដើម្បីឡើងភ្នំទៅមុតបឡាផងអីផងតស៊ូប្រណាំងប្រជែងជាមួយនឹងបញ្ហាហ្នឹងវាថាមើលទៅជាបន្តដាប់ទៅដោះឡើងទៅដូចថាវាជួបបញ្ហាច្រើនណាបើមើលទៅដូចជាដើម្បីខ្លួនឯងអញត្រូវទៅកន្លែងនោះអញត្រូវទៅកន្លែងនោះទៅយកនោះអញ្ចឹងប៉ុន្តែប៉ាត់អត់ទេបំណងរបស់គាត់គឺគាត់យកមកដើម្បីគេទេមិនដើម្បីខ្លួនគាត់ទេពួកគាត់អត់ការរូបអីទេគាត់មិនមកដើម្បីខ្លួនគាត់ទេដូចគ្នាក្នុងពុទ្ធចឹងពេលដែលព្រះអង្គតែងពោលថាសូមឲ្យបាននៅភាពជាសព្វញ្ញត្តិញាណដោយការចែកទាននេះដោយការឲ្យដំរីនេះដោយការឲ្យទ្រព្យបល្ល័ង្ករិទ្ធបល្ល័ង្កនេះដោយការលះបង់នៅបុត្រភរិយានេះសូមឲ្យខ្ញុំបាននៅភាពជាសព្វញ្ញូចបើយើងស្ដាប់តែសម្ដីមើលទៅមើលថានេះព្រះដូចជាមានតណ្ហាដែរដូចជាមានការប្រាថ្នាសិនប្រាថ្នាសព្វដល់កម្រិតមួយអស់ប្រាថ្នាទៅវិញតែមិនអញ្ចឹងទេណាអាក្តីប្រាថ្នាកាលណាវាកើតច្រើនហ្នឹងវាទៅជាកំពុកធំហើយវាមិនដល់ពេលមួយត្រូវលះចោលអញ្ចឹងវាស្អិតទៅវាណែនប៉ែសអញ្ចឹងតែពុទ្ធមិនអញ្ចឹងឯងហៅកុសលឆន្ទៈព្រោះបើមិនមានអ្វីក្នុងដៃសោះតើទៅជួយគេមិនអញ្ចឹងការតម្កល់ខ្លួនឲ្យទៅកន្លែងខ្ពស់ហើយទៅកន្លែងខ្ពស់មួយសិនហើយកន្លែងខ្ពស់ហ្នឹងគឺអាចផ្ដល់ជាពលិលដល់គេបានណាការបោះខ្លួនទៅក្នុងទីបែបហ្នឹងមិនមែនជាទួតណ្ហាទេបំណងរបស់ព្រះដើម្បីបានជាសត្វពញូហ្នឹងមិនមែនជាទួតណ្ហាទេញោមនឹងបំណងទី1មិនមែនជាទួតណ្ហាដើម្បីចប់ខ្លួនឯងទេដល់ពេលបំណងទី2គឺរំពឹងផលនៃការងារពេលព្រះអង្គត្រាស់ដឹងហើយសម្ដែងធម៌45ឆ្នាំនៅក្នុងហរតីរបស់ព្រះអង្គតែមានបំណងថាធ្វើយ៉ាងម៉េចឲ្យសត្វលោកនឹងបានយល់នៅអ្វីដែលព្រះអង្គចង់ឲ្យយល់ណាចង់ឲ្យពាល់ត្រូវគឺព្រះអង្គតែមានធម៌ក្នុងចិត្តរហូតទៅជាមួយព្រឹកឡើងក្រោកឡើងទៅបិណ្ឌបាតនោះគាត់គិតទុកជាមុនហ្នឹងទៅណាតើត្រូវទៅប្រោសណាគេហើយត្រូវប្រើធម្មទេសនាអីអញ្ចឹងញោមដល់ពេលថ្ងៃឡើងហ្នឹងឆាន់ហើយសម្រាប់បន្តិចហ្នឹងក៏ព្រះអង្គរំពឹងទុកដែរឲ្យតែព្រះអង្គចូលទៅកន្លែងគុលឈើតែរំពឹងទុកឲ្យប្រើញៀនរបស់ព្រះអង្គម្ចាស់ណាមើលតើនៅក្នុងថ្ងៃហ្នឹងតើគួរនៅក្នុងពេលថ្ងៃត្រង់តើគួរបយលធម៌ដល់ណាបើគ្មានណាមកស្ដាប់ធម៌ទេក៏ព្រះអង្គត្រូវពិចារណាធម៌ដោយខ្លួនឯងដល់ពេលថ្ងៃរសៀលម៉ោង1ម៉ោង2ហ្នឹងត្រូវសម្ដែងធម៌ប្រាប់អ្នកស្រុកវត្តចេតពុនជាពិសេសគឺថាជាវេទិកាធំមួយសម្រាប់ព្រះស្រុកដាប់ធោះវត្តចេតពុនពវត្តនោះវាធំវត្តនាងវិសាខាសាងណាហើយវត្តអាណាថាបណ្ឌិតសេដ្ឋីសាងណាសេដ្ឋីនោះគាត់មានលុយច្រើនគាត់យកទៅសាងវត្តគាត់យកលុយកាក់ទាំងរទេសមានប្រាក់ដើម្បីទិញដីហ្នឹងពួកដីហ្នឹងវាថ្លៃដីហ្នឹងដីតាក់តងខ្សែស្ដាច់គាត់វាមិនចង់លក់ទេពួកគាត់ស្ដាច់ណាគាត់វាខ្វះលុយចាយប៉ុន្តែហេតុថាអាណាថាបណ្ឌិតសេដ្ឋីនោះគាត់ចង់បានពេកគាត់ជំនះគាត់សឹកចិត្តយកលុយយកមាសប្រាក់របស់គាត់ទៅក្រាលមកទៅក្រាលពេញផ្ទៃដីនោះព្រោះ
ូស្ដេចហ្នឹងគាត់ត្រូវការអញ្ចឹងគាត់ថាបើឯងត្រូវការទីដីហ្នឹងយកមាសមកក្រាលឲ្យពេញដីហ្នឹងបាទយើងលក់ឲ្យគាត់សុខចិត្តយកទាំងឃ្លាំងទៅទៅរីពង្រីទៅឲ្យពេញដីហ្នឹងធ្វើម៉េចឲ្យតែបានដីហ្នឹងមកអាណាតែបណ្ដកសិដ្ឋីណាចិត្តគាត់ធំអញ្ចឹងហើយការលះបង់របស់គាត់ហ្នឹងវាសមនឹងការលះបង់ហ្នឹងចង់និយាយថាការចំណាយរបស់គាត់វាហើយនឹងផលដែលបានមកវិញគឺថាវាសមហេតុសមផលវាគួរគាត់មែនព្រោះចាប់តាំងអំពីបានវត្តហ្នឹងមកប្រពុតគង់នឹងវត្តប្រហែលជា25ឆ្នាំគ្រាន់តែវត្តហ្នឹងមួយ25ភាសានៅតែហ្នឹងទេហើយក្នុងមួយថ្ងៃហ្នឹងគឺថាមិនដែលខានទេគឺការបណ្ដៃធម៌ហើយអ្នកស្រុកទៅស្ដាប់ធម្មទេសនាទៅទាំងពាន់អ្នកខ្ញុំមិនតិចទេវាមានផលគាត់ប្រសើរមែនទេដូចថាវាសំថ្លៃណាគេថាសំថ្លៃនឹងការលះបង់មាសប្រាក់របស់គាត់វាសំថ្លៃមែនដូចយើងសាងវត្តអញ្ចឹងហើយយើងការទៅស្កឹមស្កៃទៅលោកនៅមកអងអីអញ្ចឹងជួនកាលទៅមានវត្តដាច់សងអីអញ្ចឹងទៅមានវិហារមានប្រាសាទមានកុដិមានមហាកុដិមើលទៅស្កឹមស្កៃមិនមានប្រយោជន៍អីសោះការទៅពីលោកមកគ្រាប់ពីគ្រាប់នៅអញ្ចឹងវត្តតាមជួនរបស់ទៅមានលោកតាមអងពីអងចាំវត្តទៅអ្នកស្រុកគូសពះទៅធ្វើបន់ដូចថាវាអត់សមចំពោះការលះការចាយទ្រព្យការចាយទ្រព្យមិនសមណាបានផលប៉ុណ្ណឹងសោះវាអត់សមអាណាតបណ្ដកសេដ្ឋីអត់ឯគាត់សឹកចិត្តអស់លុយពីឃ្លាំងប៉ុន្តែវាសមថ្លៃមែនព្រោះវត្តដែលព្រះអង្គគង់នៅនោះគឺថាមានការសម្ដែងធម៌ប្រោសអ្នកស្រុកទាំងពាន់អ្នករាល់ថ្ងៃហើយមានភិក្ខុសាមណេរចេញចូលយ៉ាងតិចណាស់500អ្នកក្នុងមួយថ្ងៃចូលចេញហើយព្រះអរហន្តក៏កើតប្រងព្រាតទៅអ្នកចេះដឹងក៏កាត់ច្រើនត្រីជាការគាត់ស្ដាប់ធម៌ហូតដល់ពេលយើងឥឡូវក៏សាងវត្តច្រើនទៅតាមទំនៀមឲ្យតែមានភូមិនោះមានវត្តណាស់ម៉ែយើងទៅណាមិនទៅនងដែរហើយតែគាត់ទៅទីណាគាត់បិចប្រពុតបធមប្រសងទៅជាមួយដល់ពេលអញ្ចឹងវាជាប់អាធម្មនាមកសាងទៅបោះជំរុំនៅកន្លែងណាក៏ដោយហើយតែមានគ្រួសារតិចផ្ទះប្រហែលចាប់ពី10 20ខ្នងទៅចាប់ដើមមានវត្តទៅកន្លែងនោះផងហើយគាត់ចំណាយលុយកាក់របស់គាត់ទៅកសាងពេញទឹកពេញដីវាមិនសមនឹងផលដែលបានមកវិញត្រឹមប្រឋានលោកមកគ្របនៅអញ្ចឹងណាពីគ្របយន្តកោអស់លោកលិញយាយតានាំគ្នាដើររៃដើរសុំតាមវត្តទៅសុំតានេះមកអងទៅសុំទៅនោះមកអងដល់តែមែនតែនសុំបានទៀតទៅចាប់តាណាម្នាក់ទៅដែលគាត់មិនទាំងចង់បួសផងហ្នឹងលួងផងអីផងទៅចាប់កោសក់ទៅមិនទាន់ចេះធម៌មួយម៉ាត់ក៏ឲ្យបួសអញ្ចឹងទៅពិបាកភ្នែកមែនតែនមិនសមនឹងការចាយទ្រព្យរបស់គាត់សោះដែលវាផ្ទុយពីអាណាតបណ្ឌិតកសិដ្ឋីគាត់យកលុយយកមាសប្រាក់របស់គាត់តាំងរទេសទៅព្រាចដើម្បីជំនះចិត្តស្ដេចគេថាព្រះនាមព្រះអង្គចេតអញ្ចឹងណាចេតពុនវាបានផលមកវិញគាត់ភាសារបស់គាត់វាសំខ្លាំងការលះបង់នឹងឯងឡើងតម្លៃធម៌ប្រាប់អ្នកស្រុកយប់ឡើងជាមួយនឹងវិខុសសាមណេរដល់ពេលយប់ហើយជាម៉ោង2:10អីហ្នឹងគឺប្រពន្ធមិនទាន់សឹងទេគឺបងសំដែងធម្មទេសនាប្រោះទេវតាចុះមកសួរធម៌ដែរខាននេះដល់ច្រើនហើយវាមានលំដាប់របស់គេទៀតក្បាលរៀងយប់ជ្រៅហ្នឹងថាយប់ជ្រៅល្មមហ្នឹងគឺទេវតាជាន់ទៀតបន្ទាប់ពីហ្នឹងក៏ប្រអិនយ៉ាងទៅជួនកាលក៏ប្រអិនជួនកាលក៏ប្រុំយ៉ាងទៅមកសួរធម៌សួរបញ្ហាដូចមានអង្គុលសោដូចសួរអីចឹងបើសោខ្លះមិនមែនជាកំណត់របស់មនុស្សទេកំណត់របស់ទេវតាទេដែលគាត់ឆ្ងល់ហើយគាត់មកសួរព្រះណា
ដល់ពេលប្រពន្ធសម្ដែងទៅវាបានប្រយោជន៍ដល់ទេវតាផងហើយក៏ចងក្រងសម្ដីក្នុងទុកដល់មនុស្សយើងផងអញ្ចឹងបានជានៅក្នុងបសោតខ្លះនៅក្នុងធម្មទេសនាខ្លះរបស់ព្រះនិយាយទៅដូចតាក់តងនៅស្រុកសោះអត់តាក់តងប្រយោជន៍របស់ពួកយើងសោះអត់តាក់តងសោះស្ដាប់ទៅមិនដឹងទៅណាទៅណីដេសាយដេសាប្រពន្ធសម្ដែងមួយទេវតាវាត្រូវជាមួយយើងដូចអាត្មានិយាយយំមិញយំស្ដាប់អញ្ចឹងថាមនុស្សយើងគាត់ថាបើខ្លួនខ្វះអីអ្វីណាដែលខ្លួនបានហើយវាផ្ដល់ប្រយោជន៍ពីផ្ដាល់តម្រូវការនៅអ្វីដែលខ្លួនខ្វះនោះបានហៅថាប្រយោជន៍សម្រាប់គាត់ដូចថាសប្ដាហ៍ថ្ងៃយើងបាយទឹកមិនសូវបរិបូរអញ្ចឹងទៅលុយកាក់ចាយមិនសូវគ្រប់អាយុតិធម៌កើតឡើងខ្លះអញ្ចឹងទៅការងារធ្ងន់ពេកប្រាក់ខែតិចរស់មិនស្រួលរោគច្រើនចោលកើតទាំងមកបញ្ហាគ្រោះថ្នាក់ចរាចរណ៍រស់នៅមិនត្រូវគ្នាខ្មែរឆ្លោះគ្នាបាត់ទឹកដីអញ្ចឹងមកយើងត្រូវការផលតបស្នងក្នុងរឿងនោះដល់ពេលយើងអ្វីណាដែលវាតកតងចេញជាប្រយោជន៍ដល់ពួកយើងយើងថាហ្នឹងឯងមានប្រយោជន៍លោតាណាដែលវាមិនតកតងនឹងប្រយោជន៍ដែលខ្លួនត្រូវការហ្នឹងសោះគាត់ថាហេមានប្រយោជន៍ទេគាត់និយាយភាសាហ្នឹងដូចធម្មទេសនារបស់ព្រះខ្លះកន្លែងខ្លះស្ដាប់ទៅអត់តកតងប្រយោជន៍ញោមទេទៅណាឆ្កុយយងទៅព្រោះប្រពុតមិនមែនត្រាស់ដើម្បីមនុស្សតែមួយបងដាក់បីសត្វលោកដល់ពេលយើងធម្មទេសនាខ្លះហ្នឹងនិយាយពីរឿងឈាននិយាយពីរឿងអីនិយាយពីព្រមឯណោះនិយាយពីរឿងឧបេខាចិត្តនិយាយពីរឿងអីណាមេត្តាចិត្តអីណានៅក្នុងអង្គឈានអីណាឆ្កុយយើងទៅតកតងយើងទេមេរៀនខ្លះនិយាយជាមួយសាមណៈព្រៀងដែលពួកគេបានពឹកហាត់ចាស់ខ្លះហើយណាជាមនុស្សដែលចេញចាក់ផ្ទះហើយត្រូវការតែរឿងត្រាស់ដឹងតែម្យ៉ាងទៅពេលយើងនិយាយពីរឿងសមាបត្តិនិយាយពីរឿងវិមោកអីណានោះដល់ពេលយើងទៅបើកអានមកស្អីទៅវិមោកស្អីទៅសញ្ញាបត្តិអីសញ្ញាបត្តិស្អីទៅសមាបត្តិស្អីទៅវិមោកស្អីគេអធិបាអូយដឹងស្អីទេដល់ពេលអ្នកសំដែងនឹងក៏មិនយល់ការក៏លើកអាទាំងអស់នោះមកនិយាយឲ្យអ្នកស្រុកស្ដាប់ខ្ញុំសមាបត្តិមាន8ណាអភិញ្ញា6អធិបាត4ពលៈស្អីស្អីណាទៅគាត់ថាហ្នឹងស្អីមានប្រយោជន៍ស្អីមានប្រយោជន៍ស្អីគាត់និយាយយ៉ាងតែវាអត់ចេញជាប្រយោជន៍ស្អីដល់យើងពួកយើងវាអត់ត្រូវការនោះអញ្ចឹងណាតែវាមានប្រយោជន៍សម្រាប់អ្នកផ្សេងហើយប្រពុតសំដែងសម្រាប់គេផងអញ្ចឹងណាខ្ញុំមានធម្មទេសនាខ្លះសំដែងសម្រាប់ពួកអ្នកអដោគោរពទ្វីបនោះអង្គនិមន្តបិណ្ឌបាតនៅដងរោទ្វីបនោះសំដែងធម៌ប្រាប់អ្នកនោះដល់ពេលធម្មទេសនានឹងត្រូវបានចងក្រងយកមកឲ្យយើងស្ដាប់យើងស្ដាប់ទៅមកតាកតងយើងសោះអញ្ចឹងវាអញ្ចឹងដែរនឹងបានថាការទៅរៀនក្នុងពុទ្ធដីកាញោមមើលដែរមើលតាណាដែលវាចេញជាប្រយោជន៍ជួយដល់ស្រ័យយើងបានយើងជាយាមយេនឹងច្រើនជាងគេប៉ុន្តែមិនមែនបណ្ដៃថាកន្លែងណាដែលយើងរកប្រយោជន៍ដើម្បីយើងអត់បានត្រាប់បដិសេធចោលតតចោលអើយកាត់ចោលទៅកន្លែងហ្នឹងនាំធ្ងន់កពីអីចឹងទេយកតាល្មមល្មមបានកាត់ចោលទៅអត់យ៉ាងហ្នឹងណាអានឹងផ្លាយមានរៀនព្រះអត់បានទេអ្វីណាដែលជាពុទ្ធិកានោះរសាទុកទាំងអស់ទៅពីព្រះត្រៃបិដកនោះកុំចេញឡើងមកនិយាយថាបិដកយើងច្រើនម៉េចយើងកាត់ចោលខ្លះទៅយកតែបើសរុបប្រហែលជា10ក្បាលបានណាអាណាដែលវាតាក់ទងប្រយោជន៍យើងអញ្ចឹងក្រៅវានោះមែនទេយូរយូរទៅវាខុសច្បាប់របស់ព្រះអត់ទៅដោយសារតែខួរយើងនោះវារកប្រយោជន៍ដើម្បីខ្លួនអញ្ចឹងណាដល់ពេលវារកប្រយោជន៍ដើម្បីខ្លួនឯងបានទៅទាត់មានរៀនព្រះចោលអត់ទៅដូចរឿងឈានតមាបាត់វិមោកអតិបាទពូឆង្កៈអីយ៉ាងមកយើងវាមិនដឹងទៅរកប្រយោជន៍ស្អីពីអស់នោះខ្លួនឯងវាទៅម្ដងណាដល់ពេលយ៉ាងទៅព្យាយាមបាត់ចោលហ្នឹងបានទេអត់បានទេធ្វើយ៉ាងអត់បានទេយើងអាចប្រកាន់លក្ខខណ្ឌដាក់លក្ខខណ្ឌខ្លួនឯងថាខ្ញុំទៅសិក្សាមេរៀនព្រះឬថាដូចគុណនិយាយពីមេរៀនព្រះយើងគួរនិយាយពីមេរៀនណាដែលវាជួយដោះស្រាយយើងឥឡូវនេះឲ្យច្រើនបន្តិចមកយើងអាចនិយាយយ៉ាងបានប៉ុន្តែគោព្យាយាមបដិសេធប្រវត្តិចោលផាត់ចោលទាំងអស់នោះឲ្យវានៅចង់ទៅបើសិនជាយើងត្រូវការអញ្ចឹងណា
កុំដើរតួធ្វើអ្នកចេះសពកវត្តចោលបីដកអញ្ចឹងអត់បានទេគួរយើងវាធ្វើជន់តែយើងមិនលោកគាត់ត្រាក់ចិត្តណាយើងទៅយល់មានពេលខ្លះប្រពន្ធនិយាយបែបលោកគាត់ត្រាក់ចិត្តយើងមានយល់ស្អីអត់ទេយើងអត់យល់ទេដល់ពេលអញ្ចឹងអាមេរៀនលោកគាត់ត្រាក់ចិត្តនឹងអាចនឹងអាចនឹងសម្រាប់អ្នកដតីដែលគេអាចដល់តែពេលយើងមិនដល់ទេក៏ទុកវាម្ដងទៅកុំទៅខូចវាកុំទៅលុបវាចេញអាត្មានិយាយត្រឡប់មកវិញចង់ឲ្យញោមបានយល់ទេពេលដែលប្រពន្ធតាំងថាអញត្រូវជួយសត្វលោកប៉ុន្តែដើម្បីជួយសត្វលោកត្រូវដល់ឋានៈមួយដែលវាខ្ពស់បំផុតមានសមត្ថភាពដូចជាតាម្នាក់ដែលគាត់ចង់ជួយបំបត្តិរោងអ្នកស្រុកហ្នឹងគាត់ត្រូវឡើងទៅលើភ្នំយកឋានៈអញ្ចឹងវាមិនមែនជាតួតណ្ហាទេកុំឲ្យយល់ថាធម្មតាមនុស្សត្រូវមានតណ្ហាសិនដំណើរដំបូងគឺត្រូវបែបតណ្ហាសិនដល់ពេលតណ្ហាដល់កម្រិតមួយស្រាប់អស់តណ្ហាអត់មែនអញ្ចឹងទេមិនមែនអញ្ចឹងទេជាការយល់ច្រឡំប្រពន្ធអត់មានតណ្ហាអញ្ចឹងទេគេហៅថាកុសលឆន្ទៈអធិដ្ឋានចិត្តនៅក្នុងកុសលឆន្ទៈសម្រួលទឹកដៅទៅមួយថាត្រូវដល់ឋានៈបែបនេះទៅឈរលើកំពូលបែបនេះដើម្បីជួយគេអញ្ចឹងវាមិនមែនជាតួតណ្ហាទេខ្ញុំយល់ហ៎ដល់ពេលមកយើងវិញឥឡូវតើយើងអាចយកកតិនោះប្រតិបត្តិបានអត់អាចបានតើឧទោសថាបើញោមគិតថាបើតម្រូវថាអញមករស់ណាឥឡូវអញមានលុយចាយហើយប្រពន្ធកូនមានលំងម៉ាស៊ីមកចុកហើយសង្គមបែបហ្នឹងវាគ្មានធ្វើអីឲ្យលឿនពីហ្នឹងទៀតទេចាប់ពីថ្ងៃនេះតទៅនៅវិជាណាមួយដែលអញត្រូវរៀនលុយកាក់ឯណាដែលអញត្រូវសន្សំកិច្ចការណាដែលអញត្រូវធ្វើគឺទាំងស្រុងដើម្បីប្រយោជន៍ដល់អ្នកស្រុកអ្នកភូមិដើម្បីប្រយោជន៍ដល់ជាតិរបស់ខ្លួនចាប់ពីពេលហ្នឹងទៅអាត្មាអញត្រូវទៅក្នុងឋានៈបែបនេះអាត្មាត្រូវដល់កន្លែងបែបនេះទើបអាចជួយគេបានដល់ពេលអញ្ចឹងការបោះចិត្តទៅបែបហ្នឹងអាចជាកុសលឆន្ទៈរបស់ញោមមិនមែនជាតួតណ្ហាទេញោមពីពេលឥឡូវហ្នឹងបើសិនជាញោមឯណាយុវជនឯណាប្រសងឯណាកូនខ្មែរណាមួយដែលឃើញថាស្រុករបស់ខ្លួនមានបញ្ហាហើយណាគាត់ថាដំណោះស្រាយនៃស្រុករបស់ខ្លួនគឺថាតើតែខ្លួនឯងដល់កម្រិតបែបនេះជាអ្នកចេះដឹងជាអ្នកយល់ការជាអ្នកដែលមានសមត្ថភាពក្នុងកម្រិតបែបនេះដល់ពេលអញ្ចឹងចាប់ផ្ដើមជាយាមដើម្បីវាមិនមែនជាតណ្ហាទេវាជាកុសលឆន្ទៈមួយជារឿងល្អណាស់ខ្ញុំជារឿងល្អទេនឹងបើយើងយកមកជាកតិសម្រាប់ពួកយើងឥឡូវណាការធ្វើបែបហ្នឹងអាចជាកុសលឆន្ទៈវាជារឿងល្អមែនជាតួតណ្ហាទេបើទោះញោមធ្វើកិច្ចការអីក៏ដោយញោមរៀនអីក៏ដោយប៉ុន្តែចិត្តខាងដើមដែលយើងបងទុកហ្នឹងគឺដើម្បីយកប្រយោជន៍ទាំងអស់ហ្នឹងទៅជួយអ្នកដទៃដល់ពេលយើងវាជាបុណ្យកុសលសម្រាប់ញោមប្រចាំថ្ងៃវាអញ្ចឹងណាញោមប៉ុន្តែការប្រាថ្នានៅផលប្រយោជន៍ដើម្បីខ្លួនឯងអានឹងវាជាតួតណ្ហាហើយប្រពុតគ្មានធម៌ហ្នឹងទេក្នុងខ្លួនចាប់តាំងពីព្រះអង្គដាក់ចិត្តជួយគេមកគឺគ្មានធម៌ហ្នឹងទេក្នុងខ្លួនអញ្ចឹងណាញោមវាផ្សេងគ្នាអាត្មាបាននិយាយអំពីបំណងរបស់ព្រះពីយ៉ាងទី1ព្រះអង្គត្រូវការនៅសពញ្ញុតញ្ញមកខ្លួនឯងថាយ៉ាងចោះចង់និយាយខ្លួនឯងត្រូវដកកន្លែងហ្នឹងបន្ទាប់ពីហ្នឹងព្រះអង្គរំពឹងផលការងារថាសត្វលោកទាំងឡាយដែលព្រះអង្គដែងធម៌បុយលត្រូវតែបានចេះអានឹងវាជាពុទ្ធៈបំណងវាជាការរំពឹងផលការងាររបស់ព្រះដែលវាផ្សេងអំពីការរំពឹងផលប្រយោជន៍ដើម្បីខ្លួនឯងអានឹងវាផ្សេងនេះខ្ញុំចែកគ្នាដាច់ឡៃហ្នឹងមិនមែនតែព្រះមួយទេសម្រាប់បុគ្គលពួកខ្លះអ្នកប្រាជ្ញពួកខ្លះនៅលើโลกហ្នឹងទោះបីជាគេមិនបានភាពជាសពញ្ញុតតញ្ញមិនបានត្រាស់ដឹងដូចជាព្រះក៏ដោយប៉ុន្តែមានអ្នកខ្លះហ្នឹងគឺគាត់លះបងគ្រប់យ៉ាងដើម្បីប្រយោជន៍ដល់ជនផងគ្នាដល់មនុស្សជាតិដូចគ្នាអញ្ចឹងពួកគេនឹងក៏ឈ្មោះថាដំណើរទៅនៅក្នុងបដិបត្តិដូចព្រះដែរគ្រាន់ថាវាមិនបានដល់កម្រិតពូ
ដោយតែព្រះអញ្ចឹងខ្ញុំអ្នកទាំងអស់ហ្នឹងគេអាចនិយាយបានថាពួកគាត់កំពុងតែបណ្ដោះនៅកុសលឆន្ទៈឈរនៅលើកុសលឆន្ទៈវាមិនមែនជាតួតណ្ហាទេវាអញ្ចឹងខ្ញុំអ្នកជួយជាតិក៏អាចជាបច្ច័យនាំឲ្យរួចចាក់ទុកបានដែរដូចថាញោមសាឡឹងកន្លងទៅឃើញអ្នកស្រុកខ្លួនកើតបញ្ហាអញ្ចឹងខ្លួនឯងត្រូវតាំងចិត្តថាអញត្រូវដល់កម្រិតបែបនេះដើម្បីជួយដោះស្រាយបញ្ហារបស់អ្នកស្រុកអ្នកភូមិប្រទេសជាតិរបស់ខ្លួនក៏អាចការទីបនកុសលរាល់ការធ្វើរបស់ញោមអញ្ចឹងទៅហើយដំណើរបែបហ្នឹងក៏ជាបច្ច័យធ្វើរួចចាក់ទុកមួយដែរអញ្ចឹងខ្ញុំប៉ុន្តែថាធរដែលនាំឲ្យបង្គោលនឹងអាចរួចចាក់ទុកបានមិនបដោតទៅលើរឿងនឹងតែម្យ៉ាងទេវាត្រូវការសិលត្រូវការទានត្រូវការភាវនាត្រូវការការសម្អាតចិត្តសពគ្រប់ប៉ុន្តែចង់និយាយខ្ញុំបានយល់ថាការដាក់ចិត្តដើម្បីជួយជនដទៃហ្នឹងក៏ជាហេតុជាបច្ច័យមួយដែលនាំឲ្យបង្គោលនឹងបានរួចចាក់ទុកដែរអញ្ចឹងខ្ញុំប្រសិនបានខ្ញុំមិនមានពេលវេលាគ្រប់គ្រាន់ក្នុងការមកសម្អាតចិត្តក្នុងការមកដោះខាត់កិលេសចេញបោះចេញអីយ៉ាងក៏ដោយខ្ញុំអាចសម្រួលទឹកដៅថាខ្លួនអញត្រូវរៀនដើម្បីជ្រោមជាតិរកលុយរកកាក់ដើម្បីជួយជនជនដទៃលះបង់កម្លាំងបង្កើតការងារក៏ដើម្បីប្រយោជន៍ជនដទៃការធ្វើបែបហ្នឹងរឿយរឿយក៏ជាហេតុជាបច្ច័យធ្វើឲ្យរួចចាក់ទុកដែរអាចទៅរួចណាស់ខ្ញុំអញ្ចឹងបានដូចប្រពុតតាំងចិត្តដើម្បីជួយសត្វលោកចឹងគ្រាន់ថាព្រះអង្គមានក្តីអធិដ្ឋានធំដល់ពេលចឹងវាត្រូវបំពេញរឿងច្រើនយ៉ាងមានទានមានសល់មានភាវនាមានខន្តីមានវីរិយៈសច្ចៈអធិដ្ឋានមេត្តាឧបេក្ខាយើងវាមិនចឹងអញ្ចឹងខ្ញុំវាយើងវាមិនបានមានកម្រិតចិត្តខ្ពស់ដូចព្រះអង្គដល់ពេលចឹងតាំងចិត្តដើម្បីត្រឹមជួយជាតិសង្គមរបស់ខ្លួនជួយអ្នកស្រុកខ្លួនដែលកំពុងមានបញ្ហាឲ្យបានធូរស្បើយហ្នឹងក៏ជាហេតុបច្ច័យមួយនាំមករួចចាក់ទុកដែរជាបុណ្យកុសលថែមទៀតប៉ុន្តែថាប្រសិនបើរំពឹងផលដើម្បីខ្លួនឯងណាអាហ្នឹងមិនទេមិនមែនជាបុណ្យកុសលទេវាជារឿងអាក្រក់សម្រាប់ជាតិហ្នឹងទៅវិញហើយក៏វាជាការបង្កើតនៅតតហាចងពន់ខ្លួនឯងឲ្យនៅក្នុងភពណាទៅណាបានវាអញ្ចឹងខ្ញុំអាត្មានិយាយប៉ុណ្ណឹងចុះឲ្យញោមបានយល់អំពីបំណងរបស់ព្រះឲ្យដឹងថាវាមិនមែនជាតួតណ្ហាទេវាផ្សេងពីយើងការរំពឹងផលការងារតែមាននៅក្នុងបុគ្គលគ្រប់រូបទៅមកការងារនឹងបានផលបែបនេះបែបនេះប៉ុន្តែបុគ្គលពួកខ្លះរំពឹងប្រយោជន៍ពីការងារដើម្បីខ្លួនផងតែប្រពុតអត់អញ្ចឹងទេព្រះអង្គរំពឹងតែផលការងារតែម្យ៉ាងសូមឲ្យការងារនឹងបានសម្រេចយ៉ាងនេះយ៉ាងនេះបានព្រះអង្គជាតែប្រាប់ទៅមានបុគ្គលណាមួយលើលោកនឹងមិនរំពឹងផលការងារទេតែរំពឹងថាឲ្យការងារនឹងបានសម្រេចបែបនេះបែបនេះតែមនុស្សដោយច្រើនមិនមែនតែរំពឹងផលការងារគឺរំពឹងប្រយោជន៍ពីការងារនឹងផងមកខ្លួនឯងវាអញ្ចឹងខ្ញុំឥឡូវប៉ណ្ណឹងចុះឲ្យញោមសួរនាំញោមត្រូវការសួរនាំពីថ្ងៃមុនហ្នឹងអាត្មាថាសន្យាថានឹងឆ្លើយឲ្យពេល live លើក្រោយហ្នឹងខ្ញុំអាចសួរថ្ងៃហ្នឹងបានញោមកុំឆាតសួរញោមផ្លាស់គាត់សួរហ្នឹងក៏មិនបានគាត់ឆាតមកសួរឆាតមកសួរអីមិនអាត្មាណាទៅបើកឆាតស្ដាប់ញោមសិនឲ្យមក live វិញហ្នឹងញោមក៏មិនសួរហ្នឹងទៅបើសិនបើបានឆ្លើយក៏បានទៅមិនបានទេចាំពេលក្រោយទៀតបងកណាសុំសួរសំណួរបរោះដែរទៅរកស្រីសោភិនីដាច់កម្មមេទេអឺខ្ញុំកណាវិនិច្ឆ័យឲ្យលោកប្អូនបានស្ដាប់ក្នុងន័យ2អាមួយវិនិច្ឆ័យបែបច្បាប់របស់កម្មមេច្បាប់របស់កម្មមេហ្នឹងតើត្រូវដល់កម្រិតណាបានហៅថាកម្មមេណាអាមួយទៀតនិយាយអំពីច្បាប់របស់សិល
ឥឡូវកណានិយាយពីរឿងច្បាប់របស់កាមេបន្តិចកាមេសុមិច្ឆាចារាសិក្ខាបទនឹងសម្រាប់អ្នកកាន់សីល5វាមានបាណាអត្តនេទានការលួចទ្រព្យកាមេការមនុព្រឹត្តខុសក្នុងពួនកោតគេហើយនៅមុសាការកុហកភូតសូរាការផឹកទឹកសពសម្រាប់អ្នករសាសិល5អ្នកតាំងនៅក្នុងសិក្ខាបទ5គឺថាវាតែប្រពន្ធហើយនឹងកូនគេចាញ់ឯងប្រពន្ធគេកូនគេអ្នកដតីបានតែចំពោះភរិយារបស់ខ្លួនតែប៉ុណ្ណោះប្រពន្ធកូនអ្នកដតីដែលហើយទៅសំបីតែកូនរបស់ខ្លួនក៏ដាច់កាមេដែរមែនអាត្មានិយាយយ៉ាងនេះបានឱកាសតើនេះឬលោកបកស្រាយគេមុនថាប្រពន្ធហើយនឹងកូនគេចុះបើកូនខ្លួនឯងអ្នកខ្លះដេរឆាណាកូនខ្លួនឯងទៅរួចអត់ទេណាកូនខ្លួនឯងក៏ដាច់កាមេដែរព្រោះហេតុតែបានថាអញ្ចឹងស្ត្រីដែលនាំដាច់កាមេស្ដាប់ឲ្យតន់ណាស្ត្រីដែលនាំដាច់កាមេហ្នឹងទី1ជាភរិយាលក្ខណ្ឌទី1គឺជាភរិយារបស់គេដល់ពេលលក្ខណ្ឌទី2ជាស្ត្រីដែលមិនមែនជាភរិយារបស់គេក៏ដោយប៉ុន្តែជាស្ត្រីដែលស្ថិតនៅក្រោមការហួងហែងគ្រប់គ្រងរបស់បុគ្គលណាមួយដែលជាញាតិរបស់គេដល់ពេលអញ្ចឹងខ្លួនឯងជាឪពុកទៅប្រព្រឹត្តខុសជាមួយកូនស្រីកូនស្រីនឹងមានបដាជាអ្នកគ្រប់គ្រងក៏ចាត់ទុកថាខុសកាមេដែរមែនទៅស្ដាប់លោកនិយាយអញ្ចឹងទេកាមេហ្នឹងអាហ្នឹងនិយាយច្បាប់ណានិយាយពីរឿងច្បាប់អត់និយាយពីទាន់និយាយពីរឿងសិលធម៌គួរអង្គុយទេច្បាប់កាមេសម្រាប់អ្នករសាសិល5វាប្រពន្ធគេកូនគេដែលហើយទៅសំបីតកូនខ្លួនឯងឲ្យតែជាស្ត្រីណាដែលមានគេគ្រប់គ្រងរក្សាដែលការហួងហែងបើទោះបីឧទោថាអ្នកនោះឪពុកម្ដាយស្លាប់ចោលក៏ដោយនៅមានបងស្រីក៏បានដែរមិនបានប្រាប់បងស្រីមិនបានសុំអនុញ្ញាតអំពីគេតាមផ្លូវច្បាប់ជាមុនណាតាមប្រពៃណីអញ្ចឹងទោះបីមានបងស្រីមានប្អូនស្រីមានអ៊ំមានពូមានមីងក៏ដោយក៏រួចខ្លួនដែរឲ្យតែថាពួកគេនៅហួងហែងនៅគ្រប់គ្រងប្រកាន់ថានេះក្មួយអញនេះបងអញប្អូនអញត្រូវរក្សានៅមេរាជត្រីអញ្ចឹងណាត្រូវចូលទៅតាមប្រពៃណីអញ្ចឹងឲ្យតែគេនៅប្រកាន់បែបហ្នឹងនៅគ្រប់គ្រងបែបហ្នឹងអត់បានទេអញ្ចឹងឪពុកណាបើទោះជាប្រព្រឹត្តអាហ្នឹងអាត្មានិយាយវាក់ស្ដាប់បន្តិចក្រក់ស្ដាប់បន្តិចតែវិនិច្ឆ័យខ្ញុំបានយល់ថាបើទោះជាប្រព្រឹត្តជាមួយកូនស្រីរបស់ខ្លួនក៏ដោយខុសនឹងកូនស្រីរបស់ខ្លួនក៏ដោយក៏ឈ្មោះថាដាច់កាមេដែរព្រោះកូនស្រីហ្នឹងនៅក្នុងលក្ខខណ្ឌម្ដាយអ្នកគ្រប់គ្រងទៅឡើយយល់ទេអត់រួចខ្លួនទេនិយាយទៅបរិសុទ្ធគឺអត់រួចខ្លួនទេអោតថាវាប្រពន្ធខ្លួនចឹងគឺចាប់មកហ្នឹងអ្នករសាសិល5ដល់ពេលអ្នករសាសិល8គេបដូរពីកាមេហ្នឹងទៅជាអព្រាំមច្ចរិយៈសិក្ខាបទអ្នករសាសិល8វាថ្ងៃសិលចឹងអញ្ចឹងណាវាប្រពន្ធគេវាកូនគេវាកូននោះឯងដោយតែសិល5ឡើងដែរបន្ទាប់មកគឺវាតាមប្រពន្ធខ្លួនផងនៅថ្ងៃថ្ងៃសិលហ្នឹងថ្ងៃ8ថ្ងៃ15កើត15រួច8កើត3រួចត្រូវវាដាច់ខាត14រួចមួយទៀតថ្ងៃណាដែលជាថ្ងៃសិល8ណាវាថ្ងៃហ្នឹងចេញមិនត្រូវប៉ះពាល់ប្រពន្ធរបស់ខ្លួនទេតែផុតអំពីថ្ងៃហ្នឹងគឺស្ថិតនៅក្នុងឋានៈសិល5អាចប្រព្រឹត្តជាមួយប្រពន្ធខ្លួនបានមិនឈ្មោះថាដាច់ទេអញ្ចឹងណាហ្នឹងអ្នករសាសិល8ប៉ុន្តែ
អ្នកសួនគាត់សួរតែរឿងកាមអីទេឥឡូវនិយាយរឿងស្ត្រីវិញបាននិយាយអំពីស្ត្រីវិញវាតែប្តីគេចាញ់វាទៅជាអញ្ចឹងវិញតាមច្បាប់កាមេវាតែប្តីគេចាញ់បើថាអូមិនមែនអញ្ចឹងឯងស្មាតោះអូអាអាត្មានិយាយច្រឡំចង់និយាយថាវាតែស្ត្រីដែលមានប្តីហើយទេបើខ្លួនឯងមានប្តីហើយអានឹងអត់បានទេទៅប៉ះពាល់ជាមួយនឹងកូនប្រុសគេទៅប៉ះពាល់ជាមួយនឹងប្តីគេគឺបានដាច់ខាតបរោះណាក៏ដោយផុតតែពីប្តីរបស់ខ្លួនគឺបានដាច់ខាតមកនឹងសម្រាប់ស្ត្រីដែលមានប្តីហើយនឹងតាមច្បាប់កាមេនេះខ្ញុំអាត្មាអត់និយាយពីរឿងភាពសមគួរស្អីទេនិយាយតែរឿងច្បាប់កាមេឲ្យបានស្ដាប់សម្រាប់ខាងស្ត្រីវិញឲ្យតែមានប្តីហើយគឺចប់ហើយដាច់ខាតមកទៅជាមួយនារីក៏បានដែរដឹងតែពីខុសព្រោះហេតុអីព្រោះទៅតាមច្បាប់កាមេស្ត្រីដែលមានប្តីហើយនោះឈ្មោះថាខាសៈនឹងជារបស់ប្តីចង់និយាយថារូបពំផាស់រាងកាយនឹងចាត់ទុកថាជារបស់ប្តីទេលួចទៅប្រព្រឹត្តជាមួយបរោះណាមួយដែលគេព្រមជាមួយយើងក្តីគេស្រឡាញ់យើងក្តីគេល្អនឹងជាងប្តីទៅទៀតព្រោះថាគេនឹងគេថាក្នុងចិត្តរបស់យើងនឹងគេនឹងល្អជាងប្តីខ្ញុំ100ដងគិតគូខ្ញុំសពគ្រប់ព្រមព្រៀងគ្នាមិនក៏ដោយបាទខ្លួនឯងការហើយត្រាំត្រូវហើយមិនទាន់លែងដះផ្ដាច់ទេអត់បានដាច់ខាតគឺដឹងតែពីខុសកាមេហ្នឹងមកអាហ្នឹងសម្រាប់អ្នកមានប្តីហើយឥឡូវស្ត្រីដែលមានប្តីវិញសម្រាប់ស្ត្រីយុវវ័យដែលគាត់មិនទាន់មានស្វាមីទេតាមច្បាប់របស់កាមេអត់ខុសទេគាត់ទៅខូចខិលតែមិននិយាយបើកទេនិយាយឲ្យដឹងទេមិននិយាយទៅរុញទៅចង់ទេថាយ៉ាងចោះអីគុណនិយាយយ៉ាងដូចបើកបាក់អាការអត់ទេណាអានេះមិនទាន់និយាយរឿងសិលធម៌ទេនិយាយរឿងច្បាប់កាមេស្ដាប់ថាបើស្ត្រីនឹងមិនទាន់មានប្តីទេទៅប្រព្រឹត្តជាមួយបរិសណាក៏ដោយមិនឈ្មោះថាដាច់កាមេទេខាងស្រីនឹងដាច់តែប្រុសទៅខ្ញុំយល់ហើយព្រោះបរិសវាប្រពន្ធគេប្រពន្ធក្នុងលក្ខណៈណាដែរឲ្យតែប្រពន្ធគេហើយនឹងកូនស្រីគេដល់តែមែនទេកូនស្រីខ្លួនឯងក៏បានដែរដឹងតែពីដាច់កាមេដល់ពេលស្ត្រីវិញវាតែស្ត្រីដែលមានប្តីហើយបើស្ត្រីដែលមិនមានប្តីទេទៅប្រព្រឹត្តមួយបរិសផ្សេងផ្សេងអានោះវាខុសវិសិលធម៌ប្រពៃណីយើងតែដៀលអីយ៉ាងទៅជាបាបកម្មអីយ៉ាងទៅប៉ុន្តែមិនខុសក្នុងកាមេឡើយខ្ញុំស្ដាប់តន់ខ្ញុំស្ដាប់យល់បែរអាចស្ដាប់តន់នេះអ្នកសួរណាអាហ្នឹងបើនិយាយរឿងច្បាប់កាមេខ្ញុំកណានិយាយម្ដងទៀតនិយាយរឿងច្បាប់កាមេមិននៅថានិយាយពិបាកស្ដាប់សម្រាប់បុរសវិញវាប្រពន្ធគេមិនថាប្រពន្ធនឹងប្រពន្ធបែបណាក៏ដោយព្រោះរបៀបនៃប្រពន្ធនឹងវាមាន10ប្រភេទ20ប្រភេទទេណោះទៅតាមដែលលោកសំដែងណាព្រោះស្ត្រីពួកខ្លះហ្នឹងកាទៅខ្លះទៅត្រឹមសែនអីចឹងណាយល់ទេខ្លះក៏កាខ្លះក៏សែនពីបរមបរានគេមិនដែរកាស្អីគេអាចថាសែនអីចឹងទៅឬថាគេនៅជុំគ្នាយូរយូរទៅគេចាប់ឲ្យនៅជាមួយគ្នាដូចសម័យពលពតអីចឹងគេចាប់សំគមអីលៀបចឹងដល់តែមែនតែសុបិថាកងតបដែលគេលើកមកវាយយើងហើយគេចាប់យកស្ត្រីហ្នឹងថាប្រពន្ធអញអីយកស្ត្រីទៅក្លនស្ត្រីទៅហ្នឹងក៏ចាប់ទុកថាប្រពន្ធដែរហ្នឹងបែបហ្នឹងក៏បានដែរវាមានច្រើនប្រភេទស្ត្រីដូចជាប្រពន្ធគេហ្នឹងឲ្យតែថាជាឈ្មោះប្រពន្ធគេគឺបានអញ្ចឹងណាដឹងតែពីដាច់ការមេមកកូនគេប្រពន្ធគេហើយហ្នឹងកូនខ្លួននិយាយស្រួលស្ដាប់ថាប្រពន្ធគេហើយនឹងស្ត្រីឯណាដែលមានគេហួងហែង
ដល់តែមែនទេកូនរបស់ខ្លួនឯងក៏មានម្ដាយគុំក្រងដែរប្រពន្ធយើងអ្នកគុំក្រងក៏បានដែរនឹងខាងបុរសតាំងតែបើខាងស្ត្រីវាតែមានប្តីចេញឲ្យតែមានប្តីហើយទៅគាត់ណាគឺបានតែឆាតជាមួយនឹងកូនខ្លួនឯងក៏បានដែរនិយាយទូស្ដាប់ទៅខាងចិត្តឈ្មោះថាលុយសំភ័កស្វាមីឲ្យទៅបរោះសេនឹងដាច់ការមេនៅក្នុងនរោមួយគេបាននិយាយថាស្ត្រីភេទពួកហ្នឹងធ្លាក់ទៅក្នុងនរោត្រូវបានភ្នំថ្មនរមៀលកិនកិនហើយកិនទៀតហើយគេសួរថាហេតុអីបានអញ្ចឹងមកអំពីស្ត្រីហ្នឹងលួចសំភ័ករបស់ស្វាមីទៅឲ្យបរោះសេត្រេកអរក្នុងការលួចសំភ័កស្វាមីហ្នឹងឲ្យបរោះសេអញ្ចឹងទោះតាន់ត្រូវបានថ្មរមៀលកិនអញ្ចឹងទៅកាន់ទៅកាន់មកដូចប្រហិតចឹងនៅអាមិននិយាយរឿងនរុយទេព្រោះបបាក់ក្នុងការបយលហើយក៏បបាក់ឲ្យជឿជាក់ចាំចុះនរុមកទៅឲ្យស្រួលថ្ងៃមុនស្ដាប់លោកនិយាយលោកនិយាយដូចមិនទេដូចកុហកមិនទាំងឯងរោណាមឃើញដល់ទៅពេលទូធោណាកើតក្នុងនរុទៅនៅចាំរឿងហ្នឹងអីលោកថ្ងៃមុននិយាយត្រូវតើនេះថ្មកាន់អញមែនអាចនឹងចឹងណាមកដូចជានិយាយលេងនេះអត់ទៅខាងស្ត្រីវិញបើខ្លួនឯងមានប្តីហើយគឺអត់បានតែសម្រាប់ស្ត្រីដែលមិនទាន់មានប្តីទៅប្រព្រឹត្តខុសជាមួយបរិសដតីបរិសជាប្តីគេក្តីបរិសនៅលាវដូចគ្នាក្តីមិនឈ្មោះថាដាច់កាមេទេហ្នឹងបាននិយាយពីច្បាប់កាមេដល់ពេលយើងមិននិយាយផ្នែករឿងសិលវិញគេហៅថាចេតនាវាចាណាវាខុសហើយទាំងប្រុសទាំងស្រីមិនឈ្មោះថាមានសិលស្អីទេឲ្យតែលួចលាក់ទៅអញ្ចឹងមិនឈ្មោះថាមានសិលស្អីទេនៅបើនិយាយពីយើងនិយាយពីសិលសំដៅទៅលើចេតនាវាចាអីយ៉ាងយ៉ាងវាអត់មានការវាចាវាខុសបាត់ហើយណានៅបើនិយាយពីផ្នែកពីរឿងសិលផ្លូវចិត្តហើយនៅបើនិយាយពីរឿងសិលធម៌ខ្មែរយើងនិយាយពីរឿងទំនៀមទម្លាប់របស់ខ្មែរយើងវាខុសហើយអញ្ចឹងណាប្តីគេក៏ដែរមិនប្តីគេក៏ដែរនៅលាវក៏ដែរបើខុសប្រពៃនេះគឺខុសហើយវាអញ្ចឹងហ្នឹងអ្នកសួរយល់ហើយអ្នកសួរខ្ញុំកណាសុំសួរថាហេតុអ្វីបានជាប្រពុតត្រាស់ដឹងក្រោមដើមពោទៅព្រឹកគុណចាស់ទៅឆ្លើយនិយាយខាងដើមមកញោមបានស្ដាប់ហើយញោមមកតាមក្រោយទៅតាមពិតទៅនិយាយទេញោមដើមអីក៏ដោយឲ្យតែមានលំបមលុបលំបងជ្រោកប្រពុតឃើញថាគួរជ្រោកបាំងថ្ងៃបានទៅចូលទៅជ្រោកហើយដល់ថ្ងៃដែលត្រូវអធិដ្ឋានឲ្យត្រាស់ដឹងថ្ងៃហ្នឹងប៉ះដើមណាដែលសមលំបងហើយគឺជ្រោកដើមនោះហើយប្រពុតអង្គមុនមិនមែនត្រាស់ក្រោមតែដើមស្លឹករូបបេះដូងនឹងមួយឯងដើមនោះគេមានហៅដើមពោទេខ្ញុំយកដឹងឯងដើមគេមានហៅដើមពោទេគេហៅថាដើមអសថៈភាសាបាលីណាដល់ពេលខ្មែរយើងប្រែថាពោហ្មងវាមិនដឹងតែដាក់ឈ្មោះស្អីអាស្លឹកបេះដូងនេះតែហៅដើមពោឥឡូវនេះឈ្មោះរបស់វាអសថៈប្រទេសឥណ្ឌាគេហៅយ៉ាងអសថៈប៉ិនហៅដែរបានហៅថាពោពុពាក្យថាពោធិហ្នឹងមកពីពាក្យថាពុធៈធាតភាសាបាលីណាពុទ្ធៈពុទ្ធិពោធិតែមួយទេភាសាបាលីណាប្រែថាត្រាស់ដឹងដល់ពេលពាក្យថាពោធិហ្នឹងគឺសំដៅយកញាណសัพพยุตញាណអញ្ចឹងណាប្រពុតត្រាស់ដឹងនៅស្អីព្រះអង្គពាល់ត្រូវនៅស្អីស្អីនោះហើយហៅថាពោធិប្រពុតបន្លុះនៅអីបានពាល់ត្រូវនៅស្អីយល់ដឹងចេះដឹងនៅស្អីចាក់បន្លុះនៅស្អីអានោះហើយហៅថាពោធិភាសាបាលីនឹងពោធិនឹងស្មើនឹងពាក្យថាញាណណោស្មើនឹងពាក្យថាសัพพยุตញាណណังស្មើនឹងពាក្យថាស្អីស្អីចឹងមក
វាគេហៅថាវេវចនៈសត្វវេវចនៈពាក្យវាក្រោះវាខុសគ្នាតសោប៉ុន្តែវាមានន័យដូចគ្នាដល់ពេលអញ្ចឹងដើមឈើហ្នឹងប្រពុតបាននៅឈ្មោះបាននៅសត្វបាននៅពោធិកន្លែងដើមឈើហ្នឹងឲ្យឈ្មោះថាពោធិព្រឹកទៅផងវាថាព្រឹកព្រឹកភាសាបាលីថារុក្ខៈទៅសេថាព្រឹកព្រឹកតាមសំនួនសំស្ក្រឹតគឺដើមឈើវាថាព្រឹកគឺដើមឈើដល់ពេលពោធិព្រឹកគឺសំដៅដើមឈើដែលប្រពុតបាននៅពោធិកន្លែងហ្នឹងយ៉ាងណាសัพพញ្ញុតញ្ញានគឺពោធិពោធិគឺសัพพញ្ញុតញ្ញានប្រពុតបាននៅពោធិកន្លែងហ្នឹងយ៉ាងដើមឈើហ្នឹងដាក់ឈ្មោះថាពោធិត្បងទៅយើងក៏ហៅដើមពោចង្ងោកសេះស្អេះដាក់តនធាតរួមមិនចង់អានស្អេះហៅពោទៅទេចង្ងោកប្រពុតអង្គខ្លះត្រាស់ក្រោមដើមជ្រៃប្រពុតអង្គខ្លះត្រាស់ក្រោមដើមឈើទាលប្រពុតអង្គខ្លះត្រាស់នៅគុលអស័យដោយពុទ្ធពនាមវិបស្សីខ្ញុំដែលលើកឈ្មោះដែរព្រះសੰពុទ្ធពនាមវិបស្សីជ្រៅក្រាមអាមស័យក៏មានអាស័យវាធំល្អមិនដែលអាស័យយើងណាអាស័យដែលវាមិនលុបទៅឆឹងទៅឆៃដើមជ្រៃដើមអាស័យទាំងអថាដើមខ្នោតក៏ទៅមានដែរដើមជាទៀលដើមកញ្ញុំដើមបេងហ្នឹងក៏មានដែរប្រពុតត្រាស់មករាប់លានអង្គហើយប៉ុន្តែដើមទាំងអស់ហ្នឹងត្រូវបានបដូរឈ្មោះហៅថាពោធិទាំងអស់ហើយតែពុទ្ធត្រាស់ខ្ញុំយល់ទេព្រោះហៅទៅតាមអ្វីដែលព្រះអង្គបានហ្នឹងសាបល័យតែយើងមិនដឹងដល់ពេលញោមជាឆ្ងល់ហីដើមពោឲ្យតពោឲ្យតពោដឹងតបានបនត្មងពោពោហ្នឹងអស្ចារណាស់ដើមហ្នឹងមានប្រពុតត្រាស់ក្រោមដឹងហ្នឹងមកដើមផ្សេងអត់ចូលទេដើមផ្សេងគឺមិនជ្រោកដាច់ឆាតរត់ទៅរកដើមហ្នឹងមែនអញ្ចឹងទេដើមស្អីក៏ដល់ក៏ត្រូវបានហៅតពោដែរឲ្យតពោត្រាស់ក្រោមហ្នឹងញោមយល់ទេគឺអញ្ចឹងទេនៅភ្នំពេញណាលបងនៅភ្នំពេញណាលបងនៅភ្នំពេញណាលបងខ្ញុំភ្នំពេញមានតែមួយហ្នឹងទោះនៅភ្នំពេញឬអញ្ចឹងណានៅភ្នំពេញអត់មែនខ្ញុំសួរនៅភ្នំពេញណាលបងភ្នំពេញត្រកយើងខ្ញុំមានភ្នំពេញណាទៀតមកនៅអេមេសាងទេនៅព្រៃវែងតែឡើងចុះភ្នំពេញត្រកថ្មនៅពេលរាំងនោះតែមិនចាំភាសានៅមេសាងវត្តមិត្តភ័ក្រនៅហ្នឹងត្រាប់ថ្លែងគប់ព្រះអង្គថាសម័យព្រះពុទ្ធមានវត្តប្រមាណនៅក្នុងដែនមគ្គធៈនិយាយតែដែនមួយទេព្រោះនៅក្នុងប្រទេសឥណ្ឌាហ្នឹងសម័យព្រះមាន16ដែន16ដែនធំមួយដែនសង្កថាប្រទេសមួយយ៉ាងចុះដូចរដ្ឋមួយនៅប្រទេសអាមេរិកអញ្ចឹងណាកាលីហ្វ័រញ៉ារដ្ឋផ្លរីដារដ្ឋតិចសាសរដ្ឋអីចឹងណាម៉ាសាទយូសេតអញ្ចឹងទៅអារដ្ឋរបស់គេហ្នឹងចាត់ទុកថាដូចឥណ្ឌាវិមុនអញ្ចឹងវិមុនគេហៅថាដែនវាមាន16ដែនធំឥឡូវវារលាយដល់ទៅស្អីខ្លះទេអាត្មាមិនដឹងទេវាចែកទៅប្រទេសស្អីខ្លះមិនដឹងទេប៉ាគីស្ថានឥណ្ឌាណេប៉ាល់ភូមាវាតាក់ទងនេះប៉ុន្តែវិមុនហ្នឹងប្រហែលជា16ដែនក្នុងដែនមគ្គធៈមួយហ្នឹងមានមហាវត្តមានវត្តធំហៅថាមហាចុះ8មួយមួយហ្នឹងមិនមែនតូចទេធំណាស់អាចដាក់លោកបានទាំងពាន់ដូចនៅក្រុងវេសាល័យមានវត្តមួយដែលល្បីជាងគេគាត់ទៅ
កតស័ព្ទខ្ចោខ្ចាយហ្នឹងគឺវត្តចេតពុណ្យដល់ពេលនៅដែនសកៈនោះមានវត្តពពារាមអីយ៉ាងមកវាមានវត្តរបស់គេ8វត្តធំធំនៅក្នុងដែនមួយដល់ពេលដែនផ្សេងផ្សេងទៀតមិនដឹងជាវត្តប្រមាណទេតាមតែដឹងឯងគ្រាន់ដឹងថាព្រះអង្គទៅកន្លែងណាក៏មានវត្តដែរគ្រាន់ថាវត្តហ្នឹងមិនបច្ច្រងដូចស្រុកយើងអញ្ចឹងទេវត្តស្រុកយើងដូចផ្សិតអញ្ចឹងមែនទេឃុំមួយភូមិមួយវត្តមួយមិនអញ្ចឹងទេមកដែរហ្នឹងមានវត្តប្រហែលជា8ទេព្រោះដោយសារគេធ្វើទៅតាមចំនួនលោកខ្ញុំយល់ហើយតើតើមានលោកច្រើនបានគេធ្វើតែខ្មែរយើងអត់ទេធ្វើតាមទំនៀមលោកទៅនៅណាធ្វើទៅនោះលោកតាទៅម្អងក៏ធ្វើដែរលោកតាខ្លះនៅជាមួយគ្នាមិនត្រូវទេអេអុសលេងអុសគេទៅនៅឯនោះទៅពួកអ្នកស្រុកសុំដីគេធ្វើវត្តទៅនោះមួយទៀតទៅនៅក្នុងបានបន្តិចទៅក៏ទៅនៅក្នុងមួយទៀតអញ្ចឹងទៅតាណាបង្កើតវត្តទៅហ្នឹងមែនទេជនជាតិឥណ្ឌាពីមុនហ្នឹងគេធ្វើតម្រូវលោកលោកវាច្រើនពួកគេធ្វើវត្តទៅពួកសម័យមុនបុះច្រើនមែនចូលសែនសែនអង្គមកដែន8វត្តធំធំនោះសល់ល្មមហើយញោមណាក៏ដឹងថាមានវត្ត2មានវត្ត1ក៏ចេះថាក៏មិនដឹងដែរចេះនិយាយទៅចេះតែអាន3ដកទៅលើថាសម័យនោះឯងអេកាំងសបយ៉ាងភកវេសាវត្តយ៉ាងវិហរតចេតវណ្ណេអនាថបណ្ឌិកសអារាមេណាទៅតាណាក៏លើទៅវត្តចេតពុនតាណាក៏វត្តចេតពុនក៏ថាបែវត្ត1សម័យព្រះវត្ត1មែនចឹងទេ8វត្តក្នុងដែន1អារាប់ផ្សេងផ្សេងទៀតមិនដឹងវត្តម៉ានទេមានវត្តតាមជនបទអីចឹងដែរតែវាមិនច្រើនដូចញោមមិនច្រើនដូចយើងមិនរិចដូចយើងចឹងហើយវត្តមួយមួយគឺមានលោកពិតប្រកបគេមានលោកច្រើនដូចភូមិមាចឹងមកតរថ្ងៃភូមិមាវត្តខ្លះលោក2000អង្គញោមជឿញោមទៅមើល3000អង្គក៏មានឯវត្តហ្នឹង2000 1500វត្តជនបទតូចបំផុត300អង្គអញ្ចឹងជនជាតិភូមិមាបោះច្រើនកូនប្រុសវាដល់ពេលអញ្ចឹងវត្តរបស់គេនឹងវាសមដែរចាត់ទុកថាចាំប្រជាជនទៅចុះពួកលោកទៅបោះជាប្រជាជនដែរប៉ុន្តែវត្តយើងសល់ច្រើនវត្តខ្លះមានលោកនៅទេយើងវាយ៉ាប់ខុសគេណាញោមយើងនិយាយកន្លែងហ្នឹងពួកគាត់មិនបានគិតទេពួកគាត់គិតថាយើងវាមិនត្រេកអងរឿងវត្តវាយណាទៅវិញប្រសងចេះពុំចេះវិន័យធ្វើខុសតាខុសដែរទេអាត្មាមិននិយាយប្រសងទេខ្ញុំនិយាយកតេខ្ញុំបានយល់ចេះវិញថាសំណួរគេទួថាចុះបើសិនជាយើងដើរទៅឃើញដងដៃក្តៅម្ដុំអញ្ចឹងម្នាក់ទៀតស្គាល់ណាពីរអ្នកដើរទៅមិនមែនម្នាក់ទេម្នាក់ដើរទៅដឹងថាដុំដៃមកឃើញក្រហមខំដឹងថាអានេះដុំដៃនេះគេដុតនេះប៉ុន្តែវាមានហេតុដែលត្រូវចាំបាច់ត្រូវចាប់បង្ខំចាប់ចាប់ដឹងថាដុំដៃដែរដឹងថាវាក្តៅដែរប៉ុន្តែវាមានហេតុចាំបាច់បង្ខំចាប់ចាប់មានសម្ពាធមួយត្រូវតែចាប់អ្នកដែលដឹងបែបហ្នឹងខ្ញុំដឹងទុកជាមុនអញ្ចឹងការចាប់ហ្នឹងក្តៅដែរប៉ុន្តែបញ្ញាប់លែងដល់ពេលម្នាក់ទៀតត្រូវចាប់ដែរប៉ុន្តែដឹងអីសោះមកស្មានថាវាថាដុំតកអីចឹងចុះច្រឡំទៅអញ្ចឹងសុបមែនតើដល់ពេលអញ្ចឹងមិនមែនចាប់ធម្មតាណាទៅអោបទៀតហើយបានតាំងចិត្តប្រឡែងទេដល់ពេលអញ្ចឹងទ្រាំតែប្រឡែងណាគឺថាវាខ្លាំងហើយវាដុតខ្លាំងហើយពួកយើងនឹងវាអោបខ្លាំងពេកមិនបានត្រៀមចិត្តជាមុនទី1អោបខ្លាំងទី2មិនបានត្រៀមចិត្តនឹងប្រឡែងដល់ពេលអញ្ចឹងប្រកាសជាអលិខ្លាំងហើយគេបានលើកជាសំណួរសួរថាអ្នកដែលមិនដឹងថាខុសទេហើយធ្វើទៅហើយអ្នកដែលដឹងថាខុស
ដឹងថាធ្វើចឹងខុសហើយធ្វើទៅតើមួយណាមានបាបកម្មច្រើនជាងមួយណាខុសខ្លាំងជាងធ្ងន់ជាងគេថាសម្រាប់ពូអ្នកដឹងគ្រាន់បើជាងពូបើទោះដឹងថាខុសហើយធ្វើប៉ុន្តែសំចិត្តដើម្បីថយវិញបញ្ញាបញ្ញានឹងកោដកតែបុគ្គលល្ងងដែលមិនដឹងអីសោះធ្វើទៅសង្កល់ថាវាមិនខុសទៅទៀតផងអញ្ចឹងសម្រាប់លោកក៏អញ្ចឹងដែរបើសិនបើលោកចេះច្បាប់ចេះវិន័យទៅលោកខុសលោកជួនកាលទៅខុសតែមិនចង់ណាវាថាវាបខំត្រូវតែធ្វើអញ្ចឹងដឹងធ្វើមិនអាចជាងរួចត្រូវការរួចក៏ធ្វើទៅប៉ុន្តែមិនត្រេកអរនឹងរឿងនឹងឡូតទេចេះតែក្តៅគឺហាយថាត្រូវតែចេញពីកន្លែងហ្នឹងថ្ងៃណាមួយទៅរួចសំពីតនោះត្រូវតែចេញហើយវាអាចនឹងអញ្ចឹងណាញោមប៉ុន្តែសម្រាប់អ្នកមិនដឹងវាគឺថាងាប់នៅក្នុងបណ្ដោយសบายដេកនោះមកអញ្ចឹងពួកអ្នកមិនដឹងនឹងធ្វើបាបធ្វើបាបអាក្រក់ជាងដូចពួកមច្ឆាតថេអញ្ចឹងណាដែលពួកគេមិនដឹងពីបាបមិនដឹងពីបុណ្យណាញោមការធ្វើសบายទៅមកអញ្ចឹងបាននៅក្នុងអភិធម្មលោកនិយាយពីរឿងចិត្តដែលសម្បយុត្តជាមួយនឹងមច្ឆាតថេណាសោមនស្សសហកតាំងតតិកតសម្បយុត្តังអសង្ខារិកังសោមនស្សសហកតាំងតតិកតសម្បយុត្តังសសង្ខារិកังពីរដួងអាត្មានិយាយពីរដួងស្ដាប់គេថាភាពលមោកដែលវាកើតឡើងម្ដងក្តីសុបាយរីករាយយ៉ាងភ្លើតភ្លើនសុបាយក្នុងការធ្វើឃើញប្រពន្ធគេអញ្ចឹងចេះជក់មាត់អញ្ចឹងណាអញមានអំណាចផងសុបាយចិត្តដល់ដល់តាបានណាព្រោះត្រីចូលចិត្តលុយត្រីខ្លះឲ្យតែឃើញលុយដល់រត់រអទៅអញ្ចឹងសុបាយចិត្តមកគិតទៅណាសុបាយចិត្តហ្មងមិនទាន់បានមិនសុបាយហើយដឹងថាដឹងតាបានថ្ងៃហ្នឹងសុបាយចិត្តណាណាមកវាទៅអញ្ចឹងលោភៈវាទៅអញ្ចឹងឲ្យសុបាយទៅអញ្ចឹងបោកជាមួយនឹងអាការយល់ថាវាគ្មានបាបបនបាបចោលអីទេវាគ្មានផលស្អីទេធ្វើអញ្ចឹងហើយនឹងវាគ្មានផលឯណាចេញជាអកុសលឯណាឲ្យផលជាទុកអីគ្មានទេមានបាបមកវាណាអត់ទេតែហើយគិតអញ្ចឹងណាការធ្វើបែបហ្នឹងខ្ញុំគ្មានថ្ងៃថយក្រោយទេសឹងនិយាយថាមិនថយក្រោយទេពួកហ្នឹងដោយពួកដែលលមោកអំណាចហើយគាត់ធ្វើបាបហើយគេនិយាយរឿងបាបបនអីអញ្ចឹងណាមានទុះទុះឥឡូវណាយកទុះអញបានអញខ្លាំងជាងគេអញ្ចឹងគេថានេះមានបាបកម្មឲ្យផលជាទុកឲ្យនាំមកនូវវិបត្តិខាងមុខមានទេតែបានហើយតែពួកគាត់ប្រកបដោយមច្ឆាតថៈទៅអញ្ចឹងហើយអូងាយទេមកវិញទេយើងទៅពណ៌គាត់កុំធ្វើបាបអ្នកទុនជ្រីពេកកឹករះខ្លះផងអីចឹងកុំសង្ឃឹមតែគាត់ស្ដាប់តែហើយពូវាសบายពួកអ្នកអញ្ចឹងធ្វើបាបមិនងាយងាយក្រោយទេស្និទ្ធតែមកដោយអារឿងហ្នឹងថាយកដីគេហើយគេយំគេបាតកម្មគេតវ៉ាទាំងភូមិទាំងស្រុកស្រុកអ្នកខ្លះទៅដេកអានាលនៅតង់កស៊ូនឹងបានដីនៅដេកយំដេកអីរហូតដល់ងាប់សុខចិត្តយកដីគេបានបើទោះជាដឹងអញ្ចឹងហើយនៅតែគ្នាឯងលោបទៅយកតោះបានព្រោះហេតុអីព្រោះមានមច្ឆាតិធិជំរុញថាវាគ្មានបាបចោលស្អីទេមានផលអីវាអត់ទេនៅរូបប្រែតឯណាឲ្យផលជាទុយមានទេតែបានគឺយើងតែបានយើងបានណាអញ្ចឹងហើយបាននិយាយថាវាមិនងាកក្រោយនោះវាសុខណាស់នោះណាដល់ពេលយើងអ្នកដឹងបើទោះជាមានពេលខ្លះចង់វាបាក់រួចវិញអាចចង់ធ្វើបាបគេដែរសិនបានទៅបានដំណងចេះដឹកថាអើយគួរណាអញ្ចឹងទេតែអាចថយក្រោយសិនខ្លាចរូបខ្លាចប្រែខ្លាចផលយន្តុកអីយ៉ាងដែរវាអញ្ចឹងវិញវាផ្សេងគ្នាវាមិនដូចគ្នាទេដល់ពេលមួយទៀតធ្វើបាបទាំងសុបាយប្រកបដោយមច្ឆាតថៈដែរប៉ុន្តែត្រូវបានគេដាស់តឿនមិនមែនទៅខ្លួនឯងទេមានគេបបួលគេកេះអីយ៉ាងទៅជំរុញចិត្តទៅក៏ទៅអាហ្នឹងខ្សោយជាងអាខ្លួនឯងធម្មតាខ្លួនឯងនេះខ្លាំងអាបកកម្មិតខ្លួនឯងនេះ
ប៉ុន្តែពេលមិត្តភក្តិបពួលអីចឹងទៅវាដូចថាដោយសារតថៈគេដោយសារគេបពួលទេមកឈុលចឹងទេគេលែងបពួលទៅក៏ស្ងប់ទៅវិញទៅវាផ្សេងនេះចឹងយើងបាននៅក្នុងអភិធម្មលោកបែងចែកល្អអន់របស់លោកសាមណោះសាសកតាំងតថៈកតៈសម្មយុត្តាអសង្ខារិកាំងអានេះទៅខ្លួនឯងហ្មងមានអាណាគេណែនាំនេះគឺគំនិតវាទៅចឹងហ្មងអាផ្ដើមគំនិតនេះងាយមកវិញដល់ពេលអាគេបពួលគេកេះទេអាហ្នឹងតើដោយសារគេកេះដល់ពេលគេឈប់កេះក៏ថយទៅអីចឹងណាដល់ពេលមួយទៀតឥឡូវអាត្មានិយាយពីរទៀតសោមនស្សសហកតੰតិធកតៈវិបយុតតੰអសង្ខារិកੰសោមនស្សសហកតੰតិធកតៈវិបយុតតੰសសង្ខារិកੰមានពេលខ្លះនៅមកដែរចង់បានដែរដូចថាឃើញទ្រពគេអញ្ចឹងណាខ្លួនឯងមានអំណាចអញ្ចឹងចង់បានដែរសប្បាយក្នុងការចង់បានប៉ុន្តែនៅដឹងថាជាខាខុសនៅគិតពីរឿងកម្មផលអញ្ចឹងប៉ុន្តែដូចថាវាមិនឈ្នះខ្លួនឯងហ្នឹងអើយសិនទៅវាមិនដឹងឯងបាបក៏ទៅធ្វើម៉េចទេព្រោះឃ្លានទៅហើយកាពះវាស្រែកទៅហើយមនុស្សគិតអញ្ចឹងណាធ្វើម៉េចទៅបើកាពះហ្នឹងវាស្វត់ទៅហើយបាបក៏បាបទៅដឹងថាវាមានផលខាងមុខអីចឹងប៉ុន្តែពួកអញ្ចឹងប្រសិនបើបានដូចចិត្តហើយណាល្មមរស់រៀងដូចថារៀងស្កល់បន្តិចហើយណាប្រកាសជាមន្ត្រីអតិទេអាចនឹងសំចិត្តហើយយើងគួរទៀតទេដូចថាល្មមអាចត្រឡប់ថយក្រោយវិញកុំនេះពេកចាស់ហើយអញ្ចឹងណាម៉ែយើងគិតអញ្ចឹងធ្វើបាបល្មមណាចាស់ចូលវត្តចូលវាទៅពួកប្រភេទអញ្ចឹងមិនសូវមាំទេដីសារមិនឆាតតិវាអត់វានៅមានសមាតតិនៅឡើយថាវាខុសយល់ទេអញ្ចឹងបើគេលើកជាកតិថាតើពួកអ្នកដឹងខុសនិងអ្នកមិនដឹងខុសធ្វើតើពួកណាក្រក់ជាងដល់ពេលយើងគិតដេញលេងយើងគិតថាអេយើងមិនដឹងផងតើបាបស្អីវាទៅនិយាយវិញណាអាមិនដឹងផងបាបស្អីចង់និយាយថាយើងអត់មានចេតនាផងហ្នឹងខ្ញុំដើរជន់សម្អោចហ្នឹងខ្ញុំធ្វើដោយចពុកដៃចពុកជើងខ្ញុំមិនដឹងអីផងហ្នឹងតើបាបពីណាហ្នឹងបានយើងនិយាយចឹងបានបើយើងនិយាយពីរឿងវិនិច្ឆ័យថាខ្ញុំគ្មានចិត្តទេតើបាបស្អីអាហ្នឹងបានប៉ុន្តែបើនិយាយថាខ្ញុំមានដឹងខុសត្រូវអីសោះខ្ញុំមានចិត្តដែរប៉ុន្តែខ្ញុំមិនដឹងថាខុសសោះអញ្ចឹងណាតើខ្ញុំខុសអីតើខ្ញុំបាបអត់អត់ទេបងឯងកំណត់អក្រក់ហ្នឹងបងឯងមិនចេះបែងចែកខុសត្រូវហ្នឹងឯងកំណត់អក្រក់ហ្នឹងអាហ្នឹងសុខមកដោយពួកអ្នកពុកអលួយអញ្ចឹងណាចូលដៃមួយបរទេសអញ្ចឹងណាវាលើកើវាមិនដឹងថាធ្វើអញ្ចឹងចូលជើងជាមួយបរទេសអញ្ចឹងផ្លាញ់ប្រទេសខ្លួនឯណាអត់វាដឹងតែវាចង់បានអឺទៅខ្វល់អីទេយកទៅប៉ះណាយកនោះទៅដល់ពេលគេចាប់មកចម្រិតគេចាប់មកសួរថាណាឯងធ្វើអញ្ចឹងណាតើមានដឹងថាបាបកម្មអីដែរទេថាខ្ញុំមានខុសអីខ្ញុំដឹងអីពួកខ្ញុំមិនដឹងថាធ្វើអញ្ចឹងផ្លាញ់ប្រទេសហ្នឹងខ្ញុំខុសដែរអីខ្ញុំមានដឹងឯណាទៅនិយាយអញ្ចឹងបានដែរបានតែកភ្លៀងខ្ញុំមានដឹងថាធ្វើអញ្ចឹងចូលរួមមួយបរទេសអញ្ចឹងបើផ្លាញ់ប្រទេសខ្លួនឯងឯណាខ្ញុំមានដឹងឯណាតើខ្ញុំខុសដែរបើខ្ញុំមិនដឹងផងថាអីអាល្ងើរបស់នេះឯងហ្នឹងគឺជាកំហុសមិនអាចរួចខ្លួនបានទេមិនអាចមកនិយាយដល់សារថាខ្ញុំមិនដឹងថាវាផ្លាញ់ប្រទេសឯណាខ្ញុំមិនដឹងផងហ្នឹងខ្ញុំដឹងតែវាចង់បានខ្ញុំមិនដឹងថាធ្វើអញ្ចឹងផ្លាញ់ប្រទេសឯណាខ្ញុំមិនដឹងថាធ្វើអញ្ចឹងយូរទៅបាត់អធិបតីរបស់ខ្លួនឯណាអាហ្នឹងមិនអាចទេមិនអាចយកមកដោះសារបានទេបាត់ប្រភពយូរហើយលោកម្ចាស់សុខទុក្ខយ៉ាងណាដែរមិនបាត់ទេទៀនតែបាត់លោកម្ចាស់ហ្នឹងហើយមិនកាលណាចេញមុខតរហូតមិនបាត់ទេណាតែលោកម្ចាស់បានមើលទៅវិញចឹងបាត់គ្នាតោះមើលទាំងពីរខាងមិនឃើញគ្នា
កណាមានចងល់គុណម្ចាស់តាការធ្វើបុណ្យដើម្បីឲ្យដើម្បីឲ្យកើតទីនេះទីនោះតើបានពិតមែនឬទេអារឿងចង់បានទីនេះទីនោះខ្ញុំអារឿងចង់បានទីនេះទីនោះសំបីមិនធ្វើបន់ក៏បានដែរពូតនហាតើមានហើយវាទៅហើយកុំនិយាយរឿងបន់និយាយរឿងបាបអីបាច់និយាយមកឲ្យតែខ្ញុំមានចិត្តថាត្រូវទៅទីនេះទៅដល់ទីនេះទីនោះគឺបានមកពូតនហាហ្នឹងវាជាធម៌ចងសត្វលោកឲ្យតែមានកំណត់ថាអញចង់បានទៅកើតណេះចង់បានទៅកើតដោះជាតិមុខជាតិក្រោយអញ្ចឹងដឹងតែបានហើយដឹងតែបានកន្លែងណាមួយហើយចង់និយាយអញ្ចឹងណាដឹងតែបានកន្លែងណាមួយហើយគ្រាន់ថាបានដូចដែលយើងប៉ងឬអត់អាហ្នឹងនិយាយពីរឿងបាបបន់អញ្ចឹងណាប៉ុន្តែឲ្យតែមានកំណត់ថាអញត្រូវដល់កន្លែងនេះកន្លែងនេះខ្ញុំក៏ភ័យដឹងតែបានទៅហើយទៅកន្លែងណាមួយហើយឲ្យតែមានកំណត់ណាមិនបាច់និយាយពីរឿងថាបន់និយាយរឿងបាបទេឲ្យតែមានកំណត់ថាអញត្រូវទៅអញត្រូវបានអញត្រូវទៅកើតឯណេះអញត្រូវទៅកើតឯណោះអញត្រូវតែចេះអញត្រូវតែចុះកុំតែបានទៅទេប៉ុន្តែមិនដឹងថាទៅកន្លែងណាមួយព្រោះតណ្ហាវាទៅហើយតែបោះតណ្ហាទៅហើយកំណើតមានហើយបាទនិយាយពីរឿងបន់វិញណាចេតនាជាតួបន់វាគ្មានតណ្ហានេះក្នុងនោះទេពេលនិយមថ្វាយទៀនអញ្ចឹងណាមានតែកំណត់ថាអេដើម្បីជួយឲ្យគេនឹងបានធូរស្រាលទុកអាណិតគេពេកគេនេះមានគុណលើអញអញត្រូវតបស្នងទៅវិញហើយអ្នកនេះគួរដល់ការតម្កល់ដំកើងបុគ្គលនេះគួរជាទេជ្រះថ្លាជាមនុស្សល្អអញត្រូវតែទំនុកម្ដងមានតែកំណត់បែបហ្នឹងគេធ្វើបន់ណាមានតែកំណត់យ៉ាងអីអ្នកនេះគួរអាណិតដល់ហើយត្រូវតែជួយគាត់ខ្លះទៅគាត់លំបាកគាត់ទុកអញ្ចឹងធ្វើម៉េចគាត់បានធូរស្បើយខ្លះអីអញ្ចឹងមានតែកំណត់យ៉ាងទេបន់ណាមានថាខ្ញុំត្រូវទៅចេះខ្ញុំត្រូវទៅចុះនោះមិនមែនបន់ទេក្នុងតន50ប៉ុន្តែសួរថាចេះវិញសួរថាចុះបើខ្ញុំកណាហ្នឹងជួយមិញហ្នឹងជួយដល់អាណិតដែរប៉ុន្តែលើគេនិយាយថាអ្នកជួយគេដល់អាណិតហ្នឹងអាចនឹងបានទៅកើតឋានសួគ៌អញ្ចឹងណាអ្នកដែលជួយគេដល់អាណិតអ្នកដែលជួយគេដល់ពិតបែបហ្នឹងធ្វើអញ្ចឹងអាចទៅកើតឋានសួគ៌បានខ្ញុំកណាចង់ដែរលើអញ្ចឹងចង់មកអាហ្នឹងរឿងផ្សេងទៀតណាញោមនឹងរឿងផ្សេងទៀតតណ្ហាជាហេតុដែលញោមលើគេនិយាយថាបានឋានសួគ៌ណាតណ្ហាជាហេតុកើតឡើងបុណ្យកុសលដែលមាននឹងរុញឲ្យទៅនឹងមកញោមស្ដាប់តណ្ហាបើនិយាយពីរឿងបុណ្យណាអត់លីឡំដោយតណ្ហាទេអ្នកធ្វើបុណ្យមានកំណត់ថាអាណិតគេពេកមិញឃើញគេលំបាកពេកមានតែចិត្តបែបហ្នឹងប៉ុន្តែពេលញោមធ្វើយ៉ាងហើយណាលើគេនិយាយលើគេថាអ្នកធ្វើអញ្ចឹងអាចទៅកើតឋានសួគ៌នឹងជាបុណ្យបុណ្យមកមិនកើតឋានសួគ៌សັບខ្លួនឯងដល់ឋានសួគ៌ស្អីទេសັບតែចង់ហ្មងតណ្ហាកើតណាតណ្ហានឹងជាហេតុបុណ្យកុសលដែលមានមិញនឹងរុញច្រានឲ្យទៅទៅហ្មងខ្ញុំយល់ទេអាចនឹងចឹងអញ្ចឹងបានជាមានអ្នកខ្លះថ្វាយបាយចំពោះប្រពន្ធនឹងព្រោះជ្រះថ្លាប៉ុន្តែអាមច្ឆារថៈនឹងអាតណ្ហាវាមិនទាន់អស់សត្វលោកអូយខ្ញុំនឹងព្រោះនៅលើទុកណាឬថាឋានសួគ៌នឹងគេសំដែងមកថាវាយេអញ្ចឹងសັບកើតតណ្ហាមកសូមឲ្យបានទៅកើតឋានសួគ៌ដោយអំណាចបុណ្យបនដែលមានរុញច្រានទៅតាមតណ្ហាហ្នឹងហ្មងប៉ុន្តែមិនមែនទៅឋានសួគ៌ដោយអំណាចតណ្ហាទេបដិសន្ធិក្នុងឋានសុគតិកំណើតក្នុងឋានសុគតិនេះមិនមែនទៅព្រោះតណ្ហាទេខ្ញុំទាន់ហើយតណ្ហាហ្នឹងគ្រាន់តែជាធម៌មួយនាំមុខឯបននិងបាបហ្នឹងជាអ្នករុញពីក្រោយប៉ុន្តែតណ្ហានេះមិនមែនជាហេតុនាំឲ្យកើតឋានសួគ៌ទេតណ្ហាជាអកុសលជាហេតុនាំឲ្យកើតនរកវិញ
យ៉ាងណាពូតនហាជាអកុសលចេតសិកអានឹងបើកើតច្រើនញាងនៅវិបាកក្នុងអបាយតែតនហានឹងដែលមានហើយបោះចិត្តទៅក្នុងការប្រភពបាក់បនកុសលដែលបានធ្វើនឹងមានពិតអានឹងជាហេតុនាំឲ្យកុសលនឹងរុញអានឹងរុញបុគ្គលនឹងទៅកើតក្នុងសកតិភពមែនវាអញ្ចឹងណាញោមតនហានឹងវាធ្វើការអញ្ចឹងវាល្បិចអញ្ចឹងវាមាននីតិវាអញ្ចឹងចម្រើនពរញោមប្រុសស្រីប៉ុណ្ណឹងសិនចាស់អធិស្ឋានសម្ដួលអ្នកក្រោយក្រោយទៀតអាត្មាបានឆ្លើយទេព្រោះនឿយហើយចាំមានពេល live លើក្រោយទៀតញោមយកសម្ដួលដែលមិនបានឆ្លើយនោះសួរសាថ្មីសួរមុនគេទៅអាត្មានឹងមើលហើយឆ្លើយចម្រើនពរលាញោម